So in here, last week, we have successfully completed chapter 2 that we talks about 5 elements of good writings. Okay, so I want to probe your ability, how many percentage that you remember what have you learned from the previous week. Okay, so who can tell me what are the 5 elements of good paragraph? Who can tell me? Please. You should be primary student. Okay. You should not be silent students. Please. What are the 5 elements of good writing? ថាតើទៀតផ្សំទាំង5ក្នុងការសរសេរឲ្យបានល្អទៅលើ paragraph មួយយើងមានធាតុផ្សំអីខ្លះទាំង5មានអីខ្លះមើលបងប្អូនណាដឹង Hello. Yes. Yes. Okay. Please call in. The 5 element of good writing is purpose, audience, unit, charities, unities, and coherence. Okay. Excellent. Okay. So very good. Thank you, Kalian. So when we talk about 5 elements of good writing, we refer to the first one is purpose, second is audience, and third is clarity, and 4 is unity, and the last one, 5th, coherence. So when you know these 5 elements, you will be good with your writing skill. If you don't understand or if you don't know these 5 elements of a good writings, your writings will be unclear or will be not better. Okay, so that's why you have to include these 5 elements of good writings. Okay, yes. So when we talk about 5 elements of good writing, we refer to this. But what are the meaning of this one? Okay, the first one is purpose. So who can tell me what is the definition or what is the meaning of the word purpose in the writing skill? Who can tell me? I don't need the same student to answer my question. So the last question, Korean is already answer my question. So this question I just want to ask to Krishna. Okay, Mr. Krishna. So what is the purpose in the academic writing? So please. Yeah, teacher. Purpose in writing, it means the reason why the writer write a paragraph. Okay, very good. Okay, very good, Krishna. Thank you, teacher. So yes, so in here when we talk about purpose in the academic writings, we refer to the reason why the writers write a paragraph. So you have to explain why you write the advantages and disadvantages of online learning. So you have to give the reasons, okay? Give the evidence to your audience or your reader, okay? So that's why we call purpose in the academic writings. Okay, so this is the first element of good writing. So we move to the next is we call audience. So what is the meaning of the word audience in the academic writing subjects? So this question is I want to ask. Okay, so far, okay, hey, so far, please answer my question. Yes, teacher. Audience is the reader. Okay, very good so far. So when we talk about audience, we refer to the readers. When you write your paragraph, so you have to ask yourself that is it attractive from the audience or not when you write this topic or when you write this paragraph?
Okay, so what you have to write the paragraph, you have to sing your audience. If you just write without stopping, so your meanings and your structure, such as grammar, such as sentence structure, those are not clear. But when you write your writings, you concentrate on your audience, so your writings will be better. And your audience also interested in your writing skill as well. Okay, so this is whenever you write any topics, paragraph, or essay, you have to think of your audience. Okay, so this is the second element of the good writings. Okay, so we just go to the third. This is we call clarity. When we talk about clarity in the paragraph or the essay, so what is the meaning of it? So this question I just give you, Mr. Serai pieng serai bot pieng serai put sotiri. Yes, sotiri. Yeah. So can you ask again, please? So what is the meaning of the word clarity in the academic writings? Clarity is refer to how easy it is for the reader to understand your writing. Okay, very good. Thank you, Sotiriet. Yes, thank you very much. Very good. So when we talk about clarity, we refer to how easy for the reader to understand your writing skill. What is the meanings and all the structure and grammar? They are simple writings or difficult writings. So being a good writer, you have to think. You have to use the meaning. You have to use any sentence structure that make your audience or reader easy to understand your writings. So this is we call clarity. Okay, so this is the third element of good writing. And now we move to number 4. Number 4, this is the 4 elements of good writings. So when we talk about unity, so what is the meaning of the word unity in the academic writings? So this question I just give to Nitmul. Okay, Nitmul, Hon Nitmul, please. Yeah, Nitmul, please answer my question. Yes, sir. Yes. Just some again. So what is the meaning of the word unity in the academic writing? Unity in a paragraph means that all the sentence are related the topic sentence and is controlling idea. Okay, very good. Yes, thank you, Nitmul. So when you talk about unity, you must refer to all the sentence that you write in your paragraph. It is linked to the topic sentence and controlling ID or not. If you write your sentence, they are not related to the topic sentence and controlling idea, so your writing skill never have the unity. What you write all the sentence in your writing, you have to connect the topic sentence and the controlling idea must be correlated together. Okay? If you never write any correlate with topic sentence and controlling idea, your writing skill, it is not the unity
correlation. Okay, so the word unity, we can say in short, all the sentence that you start your writings, it is related to the topic sentence and controlling idea or not. This is the question that you have to ask yourself and you have to answer yourself. Okay. Okay, so the last elements of good writing, this is we call coherence. When we talk about coherence, so what is the meaning of the word coherence? So this question is just I give to the gentleman is yes, how what the name? Okay, what the name, please? Are you here with us? Okay, what the name, please? Coherent is a piece of writing has coherent when all of the idea organize and flow smoothly and logically from one to the next. Okay, thank you very much. What the name? Thank you. Yes, thank you. ចាំមួយផ្លែណាខ្ញុំលើកទូរស័ព្ទមួយសិនណាបាទចាំយើងបន្តទៀតបាទ Okay, so now start. Okay, so thank you, Watana, for your answer this question. When we talk about coherence, we refer to the ideas, what you organize, what you prepare, and all any meanings. You have to write with the flow smoothly and logical from the first to the last or next of your paragraph. In order to start coherence, you have to use linking word, not linking verb. Linking word here I refer to transitional words or transitional phrases. Okay, as I told you the last week already, when you talk about transitional words or transitional phrases, there are few usages of transitional words and phrases. The first one, we use transitional words or phrases to give the examples. What are the transitional phrases that appear for giving the example? So the first one is for example. The word for example, this is because transitional phrase. For instance, this is the transitional phrases, namely, and etc. So all these phrases and words we use for giving the example. And need to add information. When we talk about transitional word and phrases to add information, we refer to some words like the word and, need, in addition, etc. So this is the words and phrases we use for adding the information. And one more thing, to compare or contrast. To compare or contrast, we have some words like in contrast, by comparisons, on the other hand, furthermore, moreover, etc. So all these phrases and words we use for compare or contrast. The other thing for the transitional word and phrases, to show time. To show time, we have some words like the word finally, after, before, first, next, second, third, etc. So this is we call to show the time. Or sometimes we can put the WA question like the word when. It's also show about time as well. Okay, when, while. And one more thing to emphasize, we have the transitional word or phrases like for these reasons, obviously, without a doubt,
and etc. Okay. And one more thing to show about sequence. To show about sequence, you just use the chronological orders, like the word first, second, third, fourth, fifth, etc. Next at the same time in this time. So all of these are the transitional words and phrases to show about the sequence. And the last one, to summarize. To summarize, like the word therefore, thus, in conclusion, sum up, and etc. So all these words and phrases we use for summarize. Okay. So what we have talked few minutes. This is the old chapter. What have we learned from the last week? Okay. So if you don't understand or if you cannot catch any chapter 2, please raise your question. Or if you have any doubt, or if you are unclear any point, please raise your example, or please ask me directly as well. Okay. So any question for the chapter 2 before we move to the next steps? Okay, please. មានជាសំណួរអីហ៎សម្រាប់ chapter 2 មានអីឆ្ងល់អីទេចង់សួរចង់អីទេមុននឹងយើងទៅកាន់ចំណុចមួយផ្សេងទៀតមានជាសំណួរអីទេ Okay, so if you don't have the question, so I have to correct most of your homework what I just provide to you the last week. Okay. So do you see my sharing or not? Hello. Teacher. Yes. ខ្ញុំចង់សួរកន្លែង formal ហើយនិង informal អត់សូវយល់ឡើងនឹងមិនបាន formal ហើយកន្លែងនឹងមិនបាន informal ទេ Formal informal ក្នុងមេរៀនមួយណា Chapter 2 teacher Chapter 2 ដូចយើង Okay ខ្ញុំមើលសិនណាបាទក្នុងចំណុចមួយណាមើលសិន Formal informal យើងប្រាប់ចំណុចមកស្រួលខ្ញុំរកចំណុចកន្លែងនេះយើងចង់សំដៅទៅស្អីគេ formal informal កន្លែងឈើអង្គមវងថាបរិយាទី1 formal បរិយាទី2 informal អត់សូវយល់ឡើងហ្នឹងហ៎ច្រើនមិនបានដឹងថា informal កន្លែងហ្នឹង formal អញ្ចឹងបរិយាទី1 formal បរិយាទី2 informal Oh, កន្លែងនេះណា Okay, yes នៅកន្លែងនេះមានន័យថាគេចង់គ្រាន់តែចង់ប្រាប់យើងថាឧបមាថាយើងមានប្រធានបទ writing មួយ paragraph ដែល write អំពីអត្ថប្រយោជន៍នៃការបោះឆ្នោត important of voting អញ្ចឹងនៅក្នុងករណីនេះបើសិនជាយើងយកបរិយាទី1ឬក៏បរិយាទី2យកទៅប្រើនៅក្នុងប្រយោគបែបប្រភេទអញ្ចឹងបាទនិយាយពីសារៈសំខាន់អីមួយហ្នឹងបើសិនយើងយកគឺប្រើអត់ត្រូវទេប្រើអត់ត្រូវតាមកលៈទេសៈរបស់យើងទេអញ្ចឹងកន្លែងហ្នឹងបើកាលណាយើងប្រើយកបរិយាទី2ហើយនឹងបរិយាទី1យកទៅប្រើកន្លែងហ្នឹងចំនួនបរិយាទី3វិញណាអញ្ចឹងកន្លែងហ្នឹងវាអត់ត្រូវតាមស្តង់ដាររបស់យើងទេអញ្ចឹងកាលណាបោះឆ្នោតវាប្រកបជាមនុស្សម្នាក់ហ្នឹងវាមានមនុស្សប្រុសមនុស្សស្រីបាទមនុស្សប្រុសយើងសំដៅលើគាត់ហ្នឹងទៅមនុស្សស្រីយើងសំដៅទៅលើ she អញ្ចឹងទៅណាអញ្ចឹងកន្លែងហ្នឹងហើយគេឲ្យឈ្មោះថាបរិយាទី3ដែលយើងយកទៅប្រើអញ្ចឹងវា level នៃកម្រិតសរសេរ paragraph បែបហ្នឹងគឺគេឲ្យឈ្មោះថាកម្រិតវាបែបជាលក្ខណៈ formal តើណាម្ចាស់សំណួរតើអត់
សំអាក្រៅមួយទៀតហើយយើង បាទទី2 a letter to your best friend ឡូវ your best friend ហ្នឹងបាទយើងសរសេរប្រកបជាមាន I ខ្លះបាទយើងសរសេរប្រកបជាមាន you ខ្លះហើយនៅក្នុងហ្នឹងតើណាអញ្ចឹងកាលណាយើងប្រើ I ប្រើ you អីហ្នឹងបាទមើលទៅវាជាលក្ខណៈដូចឆ្លើយណាយើងថានិយាយពាក្យថាឆ្លើយចុះបាទប្រហែលថា you ឯងឃើញយើងនិយាយលេង you ឯងបាទទៅផ្សារណាឬក៏ you ឯងមិនគួរធ្វើអញ្ចឹងកាលណាយើងនិយាយ you ឯងឬក៏យើងនិយាយអ្វីមួយដែលមើលទៅវាអត់សមជាមួយនឹងពាក្យសម្ដីហ្នឹងយកទៅសរសេរហ្នឹងអញ្ចឹងកន្លែងហ្នឹងគឺវាប្រើជាលក្ខណៈ informal ក្រៅផ្លូវការណាអញ្ចឹងក្នុងករណីនេះកាលណាយើងប្រើបរិបទទី1ហើយនឹងបរិបទទី2យកទៅប្រើប្រយោគរបៀបដូចយើងចង់ទៅសេអ្វីមួយទៅកាន់ណាម្នាក់មួយផ្សេងទៀតយើងមិនគួរប្រើបរិបទទី2ហើយនឹងបរិបទទី1ទេយកទៅប្រើនៅក្នុងប្រយោគទេណាអញ្ចឹងកាលណាយើងយកបរិបទទី1ទី2យកទៅប្រើនៅក្នុងប្រយោគបែបជាលក្ខណៈអញ្ចឹងកន្លែងហ្នឹងគឺយើងប្រើជាលក្ខណៈ informal គឺវាអត់ត្រូវតាមស្តង់ដារទេហើយសំណួរសួរថា teacher បើសិនយើងប្រើជាលក្ខណៈបរិបទទី1ហើយនឹងបរិបទទី2យកទៅប្រើក្នុងប្រយោគឬក៏ប្រធានបទបែបហ្នឹងចាំបើសិនយើងចង់កែវាទៅជាលក្ខណៈ formal វិញយើងគួរដាក់អីប្អូនយកបរិបទទី3យកមកដាក់កន្លែងហ្នឹងមកតោះណាបរិបទទី3យើងមានអីខ្លះវាមាន he she ហើយនឹង it តោះណាតើមែនទេប៉ុន្តែបរិបទទី3ឯកវចនៈប៉ុន្តែបរិបទទី3ពហុវចនៈគឺមានពាក្យអីគេ they តើមែនទេតើមែនទេតើអត់ម្ចាស់សំណួរ teacher បាទអាក្រមគឺដូចគ្នាដែរណាអាក្រមដូចគ្នាដែរហើយយើងទៅសេទៅមិត្តភ័ក្ដិបើយើងទោះបីជាមិត្តភ័ក្ដិបើយើងក៏ដោយប៉ុន្តែយើងគួរតែប្រើពាក្យគាត់ហើយយើងបើស្រីយើងប្រើ she យើងទៅស្មើនឹងពាក្យគាត់ហើយបើប្រុសយើងប្រើ he ហ្នឹងគឺស្មើនឹងពាក្យគាត់យើងទៅហើយតើណាតើមែនទេអញ្ចឹងឲ្យតែប្រើ second person អានឹង informal ទេជើវាមិនទាំងអស់ទេយើងមើលទៅលើស្ថានភាពនៃ topic ហ្នឹងដែរតើណាតែ topic ហ្នឹងយើងគួរតែប្រើទម្រង់របៀបម៉េចបរិបទទី1ទី2ឬក៏ទី3អានោះដូចភាសាយើងណាបើថាយើងឃើញចាស់ដើរឆ្លងខ្នល់អញ្ចឹងយើងគួរប្រើពាក្យថាអ្នកឯងឬក៏យើងគួរប្រើពាក្យថាលោកតាបើយើងប្រើពាក្យថាអ្នកឯងសមអត់គាត់មានវ័យចាស់ជាងយើងតើណាវាអត់សមទេកាលណាយើងប្រើអញ្ចឹងគឺជាលក្ខណៈបែប informal ហើយប្រើអ្នកព្រោះយើងប្រើខុសវ័យប្រើខុសកលៈទេសៈប៉ុន្តែបើសិនយើងនិយាយថាលោកតាណាចឹងកាលណាប្រើពាក្យលោកតាអាហ្នឹងបើសិនជំនួសឲ្យសព្វនាមរបស់យើងវិញគឺជំនួសឲ្យ he ឃើញទេជំនួសឲ្យ he អញ្ចឹងបើជំនួសឲ្យ he យើងត្រូវសរសេរអាម៉េចគឺពាក់ព័ន្ធជាមួយនឹង he នៅក្នុង describe សកម្មភាពរបស់គាត់គាត់ធ្វើយ៉ាងម៉េចអីយ៉ាងម៉េចនៅក្នុងករណីហ្នឹងតើបានអត់តើម្ចាស់សំណួរ Yes teacher clear ណា Is it clear Yes teacher clear តោះឥឡូវបើយើង clear ហើយខ្ញុំសូមមិនបន្តឲ្យសួរទៀតទេសម្រាប់ chapter 2ខ្ញុំនឹងកែទៅលើកិច្ចការរបស់គ្នាយើងមួយចំនួនទេដោយសារគ្នាយើងច្រើនអ្នកមែនទែនបាទរហូតដល់30-40នាក់បើសិនយើងចំណាយពេល2 section នេះ3ម៉ោងនេះកែក៏វាអត់ដែរអញ្ចឹងខ្ញុំកែត្រួសទេណាបាទអញ្ចឹងទី1នេះបាទឃើញថារចនាបទយើងអាចទទួលយកបានណាកល្យានគាត់ផ្សេងអាចទទួលយកបានណាប៉ុន្តែការរៀបចំម៉ាជីនរបស់គាត់គាត់មានចុះបន្ទាត់ចុះអីចឹងមកបាទចុះបន្ទាត់ចែបាទចុះបន្ទាត់មួយចឹងមក paragraph ណាយើងសេ paragraph ពេលយើងចុះបន្ទាត់មួយចឹងមកហើយបានអញ្ចឹងបាទយើងទីបន្ទាត់មកខាងដើមនេះមកណាបាទអានោះគឺ paragraph គេផ្សេងអញ្ចឹងហើយតាក់ទងជាមួយ margin គាត់តម្រឹង left ហើយនឹង right ហ្នឹងគឺបានល្អស្មើគ្នាបានល្អប៉ុន្តែតាក់ទងជាមួយនឹង space របស់គាត់បាទ space របស់គាត់លើក្រោមណាបាទ space របស់គាត់លើក្រោមហ្នឹងគឺអត់
អត់ល្អទេតើតើជាមួយ line space អញ្ចឹងវារៀងគៀកគ្នាពេកអញ្ចឹងដើម្បីសេរីឲ្យស្អាតយើងយក 1.5 មកឃើញទេកម្លាតបាទកម្លាតវាឆ្ងាយអញ្ចឹងហើយអ្នកអានក៏ audience របស់យើងអានក៏ចាប់អារម្មណ៍ដែរណាក៏ចាប់អារម្មណ៍ដែរមើលទៅរចនាបថរបស់យើងគឺវាស្អាតតើណាទេបាទអញ្ចឹងករណីនេះខ្ញុំអត់ទាន់បានមើលទៅលើអត្ថន័យរបស់អូនទេប៉ុន្តែខ្ញុំមើលទៅលើរចនាបថរបស់អូនសិនគ្នាយើងសូមជួយបិទ mute ផងរំខានណាបាទមុននឹងចូលយើងត្រូវប្រកាសខ្លួនឯងថាយើងបិទបាន mute នៅណាកុំឲ្យមានការរំខានដល់គ្នាយើងដែលគាត់ត្រង់ត្រាក់ស្ដាប់ណាបាទអញ្ចឹងជួយបិទ mute ផងណារក្សាសណ្ដាប់ធ្នាប់រក្សាវិន័យផងណាតោះអូខេអញ្ចឹងគឺសរុបមកវិញគឺរចនាបថរបស់គាត់គឺអាចទទួលយកបានហើយបាទទាំងការសរសេរទាំងអីហ្នឹងគឺទទួលបានហើយណាបាទអញ្ចឹងឥឡូវយើងមើលទៅលើអត្ថន័យបាទឬក៏ទៅមើលលើពាក្យមួយចំនួនតើយើងត្រូវសរសេរយ៉ាងម៉េចអីយ៉ាងម៉េចណាឧទាហរណ៍ថា nowadays បាទគាត់មាន comma ខំអីមកត្រូវហើយប៉ុន្តែគាត់ប្រើពាក្យ many បាទ many នេះចង់សំដៅទៅលើឈ្មោះឬក៏ចង់សំដៅទៅលើអីខ្ញុំសួរទៅម្ចាស់សំណេរវិញកល្យាន many សំដៅទៅលើឈ្មោះឬក៏សំដៅទៅលើពាក្យ teacher អូខេបើសំដៅទៅលើពាក្យមិនមែនជាឈ្មោះអញ្ចឹងបងអូនអត់អាចសរសេរអក្សរធំចឹងបានទេអូនត្រូវសរសេរអក្សរ lower letter ណាស្រួលកែណាកន្លែងហ្នឹងអូនមកថាបងអូនសរសេរអក្សរធំអញ្ចឹងអូនចង់កែវាពាក្យហ្នឹងមកអក្សរតូចអូនគាត់ select ដូចខ្ញុំហ្នឹងមកហើយបងអូនយកនេះបាទយកកន្លែងនេះបាទនេះយកអក្សរ A មាន A តូច A ធំហ្នឹងណាអូនឃើញពាក្យ lower case ហ៎បាទ lower case នោះមានន័យថាអាពាក្យដែលខ្ញុំ select នេះកាលណាខ្ញុំចុចអាហ្នឹងវាដូរទៅជាអក្សរតូចទាំងអស់ប៉ុន្តែបើសិនណាបងអូនយកថា upper case ឬក៏ capital H word មានន័យថាខាងមុខគឺយើងតូចតែមួយធំមួយមកហើយកាលតូចទាំងអស់ណាហ្នឹង capital H word អញ្ចឹងយើងបើសិនយើងយកអា upper case នេះគឺវាលោតទៅអក្សរធំទាំងអស់ឃើញទេអក្សរធំទាំងអស់ប៉ុន្តែបើសិនជាយើងយកអា lower case នេះគឺវាលោតមកអក្សរតូចទាំងអស់ឃើញទេយើងអត់ស្អីតម្រង់ជា capital letter ទេតើណាណាអញ្ចឹងបើសារពាក្យ university ក៏វាជាពាក្យដែរណាក៏វាជាពាក្យយើងអាចបកប្រែបានណាយើងសម្គាល់ទៅលើពាក្យបានលុះត្រាតែយើងហៅថាពាក្យបានលុះត្រាតែពាក្យហ្នឹងយើងអាចបកប្រែបានណាពាក្យបើឈ្មោះជួនកាលយើងអាចបកប្រែបានជួនកាលយើងមិនអាចបកប្រែបានណាបាទបើឈ្មោះយើងអាចសរសេរអក្សរធំមួយបាទហើយក្រៅពីហ្នឹងមកគឺយើងសរសេរអក្សរតូចទាំងអស់ណាដូចជាពាក្យបាទ educational institute យើងមិនគួរដាក់អក្សរធំអីទាំងអស់ទេបាទយើងត្រូវកែដល់អក្សរតូចវិញណាយើងអត់ដាក់ធំទេណាព្រោះវាជាពាក្យអញ្ចឹង nowadays many university and educational institutes are shifting towards the online learning pattern ចឹង pattern នេះយើងទៅសេអក្សរ P តូចមួយបានហើយប៉ុន្តែ online នេះវាគឺជាឈ្មោះរបស់កម្មវិធីរៀនអញ្ចឹងបើសិនជាឈ្មោះរបស់កម្មវិធីរៀនអញ្ចឹងយើងអាចដាក់ធំមួយបានហើយតូចមួយខាងក្រោយបានដោយសារខ្ញុំសំដៅទៅលើឈ្មោះរបស់កម្មវិធីនៃការសិក្សាមួយដែលមានឈ្មោះថា online learning ហ្នឹងអញ្ចឹងយើងអាចទៅសេអក្សរធំមួយហើយក្រៅពីហ្នឹងមកគឺតូចទាំងអស់ណាបាទឥឡូវយើងអានទៅទៀត they share their curriculum បាទ they share their curriculum and whole syllabus online កន្លែងហ្នឹងយើងគួរតែដាក់យក online នេះបាទយើងគួរតែយក online យកមកដាក់ខាងមុខវិញមាន they share their online curriculum and whole syllabus ណាយើងគួរតែលើកonline យកមកដាក់ខាងនេះវិញណាបាទដោយសារវាជានាមដូចគ្នាកាលណានាមដូចគ្នាយើងបកប្រែខ្មែរមកថាអាកម្មវិធីហ្នឹងយកមកដាក់នៅខាងក្រោយនៃពាក្យកាលណានាមហើយនាមយើងប្រើជា compound noun អញ្ចឹងនាមដែលយើងបកប្រែខ្មែរមុនហ្នឹងគឺយកមកដាក់ខាងមុខខាងក្រោយនាមដែលបកប្រែខ្មែរក្រោយយើងមិនសរសេរថាកម្មវិធីសិក្សា online យើងមិនអាចសរសេរថា curriculum online ចឹងបានទេ
đó này và nhưng thầu sẽ online curriculum đó bây giờ bọn trái mình này cam vị thi sắc xa online đấy nhé chắc là online mà dưới cái đó cam vị thi sắc xa online nè mình dạy thà curriculum online như thế cứ thấu online curriculum nè và and whole syllabus. Online learning is an alternative option for the traditional method of studies. Many institutes và institute dương sẽ so ai tội mùi màu nâng ngày hay many để sai vi chập đam môn bật bố cái dương thầu xế so thọ mùi và save their studies online their online và đặt online chừng màu save their online by study để cái đăng hai và for free or some institutes made some charges. Okay, for the people who are working and want to complete their study from home, it can be the best option for them. Some people complain that they are more comfortable with the offline learning method. Every strategy has some pros and cons. Okay, bro mean time ấy bro, con mean time ấy. Ai phân dột bán ấy, có là dán. Hello. Đã bè kia dân dồn. Teacher bros con the peer teacher. Okay, and the con. Con mean time ấy. Mình con the peer chẳng à? Con vị ba teacher. Okay, con vị bạn. Năng việc smile chỉ môi đừng pía advantage nhẹ. Con sầm bạt. Pro nó cứ con sầm bạt. Đó cái con nó cứ dương bỏ bài thá con vị bạn. Nó nộp nồng này nè. Phần tay bà sân dương pro hay nâng con nộp nồng này xem tiết. Nó dương ai bỏ bài thá chùm nội là ó. Nó cứ bà bị pro. Chùm nội là cứ con nâng tàu tam bất bị pi nâng dương bỏ bài. Tàu tam bạ rịp bọt nấy ạch thập bọt. Đó này. Và phần đấy trongประเภทนี้คือយើងនិយាយអំពីគុណសម្បត្តិនិងគុណវិបត្តិនៃ online learning ណាបាទអញ្ចឹងបាទ as the per technology advancement technology បាទ as per the technology advancements everyone has with the online learning pattern. You got to study day. Online learning pattern, but some people still against it. Dương an mà true ní mà pin mà paragraph ní được ở toàn khơi coi là dán pro transitional word ឬក៏ transitional phrase នៅក្នុងករណីហ្នឹងទេខ្ញុំអានមកត្រួសអត់ទាន់ឃើញមានទេឥឡូវខ្ញុំសួរតកល្យានវិញនៅពេលដែលចាប់ផ្ដើមសរសេរ paragraph មួយហ្នឹងបងអូនមានគិតទៅដល់ topic sentence supporting sentence ហើយនិង concluding sentence ឬក៏អត់មានគិតដល់អត់ The teacher but it's difficult for me that I'm trying it, but it's so bad for me. You cannot say that it is bad or it is better. You cannot say like this because this is we learn. All the action should have the mistake. Even me. When you do the action, you make the mistakes. Remember. Okay? Yeah, but teacher, what I have to ask you this one, because I want you to think before you start your writing, not only you as well as your classmate, you have to think when you start your writing skill, you have to think what is your topic sentence, what is your supporting sentence, and what is your concluding sentence in the paragraph.
you should think about this. Okay, so when I read, okay, a few minutes with your paragraph writings, so I think you have a little bit criteria of your paragraph writing. Okay, you do not or you didn't follow all the criteria of your writing skill. So you see the first sentence, many university and educational institutes are shifting toward the online learning pattern. So could you tell me about this one? This is, or is this the supporting us? This is the topic sentence or not? What I have highlighted for you this. តើខ្ញុំ highlight នេះខ្ញុំ highlight ពណ៌ក្រហមតើយើងគិតថាហ្នឹងវាជាប្រយោគបែប topic sentence ឬក៏យើងត្រូវយល់អាហ្នឹងសិនវាជាប្រយោគ topic sentence ឬក៏មើលជាប្រយោគ topic sentence ណាកលយ៉ានជា topic sentence ណាយើងអានមើល many university and educational institutions are shifting toward the online learning pattern តើយើងអានមកត្រួសប៉ុណ្ណឹងតើយើងចាត់ចូលថាហ្នឹងជា topic sentence ណា No teacher មិន no that I topic sentence but not clearly ខ្ញុំប្រាប់ទៀតថា topic sentence អាណាដែលអូនទៅសេនៅខាងដើមគេដែលពាក់ព័ន្ធជាមួយនឹង topic របស់អូន topic របស់អូនសំខាន់ណាស់គឺ online learning នេះការរៀនតាមវិធីសាស្ត្រ online រៀនពីចម្ងាយហ្នឹង online learning ហ្នឹងអានោះជា topic សំខាន់របស់អូនគាត់ឲ្យខ្ញុំបន្ថែមថាគុណសម្បត្តិនិងគុណវិបត្តិនៃការរៀន online តើណាចឹងអ្វីដែលបងអូនទៅសេនេះគឺចូលហើយ topic sentence បាទអាណាជា main subject អានេះ main subject ជាប្រធានអាណាកិរិយាសព្ទនេះគាត់បងអូនប្រើជាលក្ខណៈ present continuous ឬក៏ present progressive តើដល់ពេល online learning pattern នេះគឺជា controlling idea នេះដែលបងអូនត្រូវបញ្យល់នៅក្នុង supporting sentence នេះបាទ supporting sentence របស់អូនណាតែបងអូនត្រូវយល់ស្អីទៅជា online learning ហើយវាមានគុណសម្បត្តិនិងគុណវិបត្តិអីខ្លះណានៅក្នុងហ្នឹងណាចឹងករណីនេះខ្ញុំអានមកត្រួសទៅឃើញបងអូនទៅសេមានមួយចំនួនជាគុណសម្បត្តិមួយចំនួនវាហាក់បីដូចជាមានតែប្រមាណចំណុចទេដែលបង្ហាញអំពីគុណសម្បត្តិប៉ុន្តែគុណវិបត្តិដូចមានប្រមាណចំណុចគុណវិបត្តិកលយ៉ាងទៅស្អីហ្នឹងតាមពិតខ្ញុំចង់ឲ្យបងអូនទៅសេគោលបំណងរបស់ខ្ញុំគឺខ្ញុំចង់ឲ្យបងអូនទៅសេពាក់ព័ន្ធជាមួយនឹង advantages and disadvantages of online learning ឲ្យបានច្រើនហើយបងអូនត្រូវញែកវាមកបាទញែកវាថាតើគុណសម្បត្តិនៃការរៀន online ហ្នឹងវាមានប្រមាណចំណុចអញ្ចឹងបងអូននិយាយ first second third អញ្ចឹងមកគុណសម្បត្តិគុណវិបត្តិនៃការរៀន online មានអីខ្លះបងអូនសេ first second third ហ្នឹងfirst second third ហ្នឹងហើយគឺជា transitional word ដែលយើងប្រើសម្រាប់បង្ហាញអំពី sequence ភាពលំដាប់លំដោយតោះណាអញ្ចឹងទម្រង់ paragraph របស់អូននេះគឺអត្ថន័យយើងអាចទទួលយកបានហើយក៏ប៉ុន្តែបងអូននៅខ្វះចំណុចមួយចំនួនគឺដូចជា transition បងអូនអត់ឃើញមានប្រើទេមួយចំនួនទៀត concluding ក៏បងអូនអត់ឃើញមានប្រើដែរបាទអត់សូវឃើញមានប្រើដែរណានៅក្នុងករណីនេះណាអញ្ចឹងខ្ញុំសនំពរបើសិនជាមានការសរសេរលើក្រោយទៀតគឺបងអូនសូមបញ្ចូលអាទាំងអស់ហ្នឹងណាមួយយ៉ាងវិញទៀតបាទស្ថិតនៅក្នុងបរិបទនេះផងដែរអាទាំងអស់ហ្នឹងគេឲ្យឈ្មោះថាជា transition គេហៅថា clear ភ្ជាប់ពីប្រយោគខាងដើមទៅប្រយោគបន្តទៀតឃើញទេ
លោកខ្ញុំនិយាយថា Korean is a clever student ខ្ញុំដាក់ full stop on the other hand she is a class monitor ឃើញទេ Korean គឺជាកូនសិស្សម្នាក់ដែលរៀនពូកែឬឆ្លាតម្យ៉ាងវិញទៀតនាងក៏ជាប្រធានថ្នាក់ផងដែរអញ្ចឹងអា on the other hand ដែលខ្ញុំតបភ្ជាប់ពីប្រយោគខាងដើមដែលថា Korean គឺជាសិស្សម្នាក់ដែលឆ្លាតហើយទៅនឹង Korean គឺជាប្រធានថ្នាក់ហ្នឹងដោយខ្ញុំប្រើ on the other hand នៅក្នុងប្រយោគពីរហ្នឹងវាតបភ្ជាប់ពីប្រយោគដើមទៅប្រយោគបន្តទៀតអញ្ចឹង on the other hand ហ្នឹងគេឲ្យឈ្មោះថាឃ្លាភ្ជាប់ឬគេហៅថា transitional phrase យើងអត់ហៅថា transitional word ទេយើងហៅថា transitional phrase មូលហេតុបានហៅថា transitional phrase ដោយសារវាមានពាក្យចាប់ពីពីរឡើងទៅឲ្យតែពាក្យដែលផ្គុំគ្នាចាប់ពីពីរឡើងទៅមានអត្ថន័យតែមួយអាហ្នឹងហើយគេឲ្យឈ្មោះថា phrase ហើយតើបានទេតើYeah, teacher. អូខេអញ្ចឹងខ្ញុំសង្ឃឹមថាបងអូនផ្សេងទៀតនឹងទៅសេឲ្យមាន transition ចូលឲ្យបានច្រើនណា transition ចូលឲ្យបានច្រើនហើយចាំពាក្យខ្ញុំមួយកាលណាយើងទៅសេ writing មិនថានៅក្នុង paragraph ឬនៅក្នុង essay ទេយើងសរសេរយ៉ាងម៉េចត្រូវប្រកាសខ្លួនឯងថា writing របស់បងអូនគឺត្រូវតែមាន transition កាលណាបងអូនសរសេរដោយអត់បញ្ចូល transition ចូលទេប្រៀបបានដូចជាបងអូនស្លគ្រាន់តែស្លប៉ុន្តែសម្លហ្នឹងវាអត់មានរសជាតិណាអត់មានដាក់អំបិលអត់មានដាក់ប៊ីចេងបានឲ្យមានរសជាតិបើអត់មានប្រៃហងអត់មានឆ្ងាញ់ផងបានឲ្យមានរសជាតិសម្លហ្នឹងប្រៀបបានដូចយើងញ៉ាំទឹកណាហូបទឹកណាឃើញទេចឹងវាអត់រសជាតិនៅក្នុងភាសា writing ក៏ដូចគ្នាដែរបើសិនជាបងអូនទៅសេទៅបងអូនអត់មានដាក់បញ្ចូល transition ចូលអញ្ចឹងការសរសេររបស់បងអូនក៏វាអត់រសជាតិអត់អូជារសដែរណាបាទហើយយើងបានរៀនឲ្យថាទម្រង់ឬគេហៅថា format គ្រោងឆ្អឹងរបស់ paragraph គឺមានតែ3ចំណុចទេបងអូនត្រូវចាំគឺមាន topic sentence មាន supporting sentence ហើយនឹងមាន concluding sentence តែ3ចំណុចហ្នឹងទេបើនៅក្នុង essay អាហ្នឹងគេមាន3ចំណុចធំមាន introduction វាមាន body paragraph ហើយនឹង concluding paragraph មាន3ចំណុចធំប៉ុន្តែនៅក្នុងមួយចំណុចធំហ្នឹងគេបែងចែកជាចំណុចតូចទៀតដូចតែសេចក្តីខ្មែរយើងចឹងខ្មែរយើងវាមានសេចក្តីផ្ដើមតួសេចក្តីហើយនឹងសេចក្តីបញ្ចប់នៅក្នុងសេចក្តីផ្ដើមគេមានអីខ្លះចាប់ចូលចោលចាប់មានន័យថាយើងចាប់ផ្ដើមបើប្រធានហ្នឹងបែបជាលក្ខណៈផ្ដើមចេញពីសង្គមចឹងយើងត្រូវចាប់ផ្ដើមគឺផ្ដើមចេញពីសង្គមដូចគ្នាហកចូលនឹងអីគេយើងយកប្រធានបទលើកដាក់ចូលនៅក្នុងអភ័ន្តរសញ្ញាដល់ពេលចោតសំណួរពន្យល់យើងត្រូវចោតយ៉ាងម៉េចសំណួរបែបពិភាក្សាយើងត្រូវចោតយ៉ាងម៉េចសំណួរបែបប្រៀបធៀបយើងត្រូវចោតយ៉ាងម៉េចប្រធានបែបប្រៀបធៀបយើងត្រូវចោតយ៉ាងម៉េចអាហ្នឹងនៅក្នុងតែសេចក្តីបែបខ្មែរយើងបែបសេចក្តីផ្ដើមដល់ពេលតួសេចក្តីបាទយើងមានឃ្លាភ្ជាប់យើងមានពន្យល់ពាក្យយើងមានពន្យល់នៃប្រធានបន្តិចមកចុងក្រោយយើងមានបំណងស្រាយប្រធាននៅក្នុងបំណងស្រាយប្រធានហ្នឹងយើងអាចលើករឿងណាមួយដែលយើងចាប់ដែលពាក់ព័ន្ធជាមួយនឹងប្រធានបទរបស់យើងឬក៏យើងលើកជាឧទាហរណ៍ឲ្យដើម្បីគាំទ្រទៅលើប្រធានបទរបស់យើងក៏បានដែរដល់ពេលចំណុចចុងក្រោយគេឲ្យឈ្មោះថាចំណុចសរុបមតិចំណុចសរុបមតិគឺបងអូនត្រូវធ្វើការសរុបនៅក្នុងតួសេចក្តីរបស់អូនទាំងអស់មកវិញថាតើរឿងមួយហ្នឹងបាទសំណាបយោងដីស្រីយោងប្រុសយោងចាស់ឧទាហរណ៍ហ្នឹងវាជាប្រធានបទទូទៅអញ្ចឹងអ្វីដែលបងអូនត្រូវផ្ដើមពីប្រធានបទទូទៅហ្នឹងណាហើយបងអូនត្រូវសរុបមកបាទការងារដែលស្ត្រីធ្វើបានបុរសក៏យើងក៏អាចធ្វើបានដូចគ្នាព្រោះសម័យឥឡូវគេហៅថាសម័យ gender អាហ្នឹងបងអូនសរុបមកដល់ពេលលទ្ធផលចុងក្រោយបងអូនអាចធ្វើការផ្ដល់ជាមតិយោបល់បងអូនអាចធ្វើការជាការទស្សន៍ទាយទៅថ្ងៃអនាគតបងអូនធ្វើការជាការផ្ដល់អនុសាសន៍ក៏បានដែរនៅក្នុងនៃបែបជាលក្ខណៈសរុបមតិតោះនេះអាហ្នឹងតែសេចក្តីបែបខ្មែរខ្ញុំទាញមកតែសេចក្តីបែបអង់គ្លេសក៏អត់ខុសពីខ្មែរដែរវាខុសគ្នាបន្តិចទេតោះនេះអា
năng đẹp ôn thọ riêng đâu thạ trong này tu tâu nào nè năng tay sẽ đẹp đẹp mẹ nè chắc ôn thử trăm phong chẳng mà đôi cru nhom phải chụp ôn mình to này bà cru nhom quần giấy cru là bấy à bà cho một quạt phôi chùm score đấy thì hai là cru ta đấy miền ôn à bà riêng đâu khang một lại bạn tu đưa chơi thì vì ấy đấy chọn đưa qua đấy và lâu quạt anh ấy chỉ cam bà này được năm pi pon đọc bằng pơ như thay đấy thì bà quạt bằng riêng là o bà so sạc mẹ trong riêng là một quạt đây bà hay quạt bằng riêng mình đang can sập hầu thì còn miền là côn cả đa quạt bắt trâu nó gặp bao quạt bà quạt plate quạt vô bơm plate trăm rồi nhỉ hai tay sẽ đấy quạt hao vô mà bà quạt miền bờ sa tha bay cái chốn để tay sự đấy đây vùng vịnh plong priêm ban đôi chia cái là co và nàng cón đây vùng vịnh plong chắc cái này dương chia để tay sự đấy cái này dương ở trăm plong tay sự đấy bài bình rồi chẳng mấy bị phía xa chẳng mấy tiếp thiệp chẳng mấy priêm ban đây dương chỉ có vịnh plong cái ở tàu plong có dương tàu chỉ plong khó nó mình vịnh plong tay mình nè kỹ thế nhé chẳng nâu không ca sẽ mình thay sẽ chỉ là paragraph nâu không bisa ông lấy mình thay sẽ tay sự đấy nâu không bisa ông lấy cứ ôn thầu trăm plong với chỉ môn sắc nâu không paragraph dương nhìn màn plong bảy plong topic sentence supporting sentence hay là concluding sentence chẳng bỏ toàn mà đấy và chẳng trong miền bản năng sầm rạp ca bắt đầu chỉ anusa sầm rạp cái ca rồi bỏ còn là dán bàn tay ở ấy thế nè ôi tại ban thôi khó trao với vị trí đường phòng ở nào phổ dương men chỉ lẹ cái này expert được cái native speaker thế dương cứ riêng cái nào riêng dương tay làm miên cầm học à dương thôi sẽ cao phía tay làm miên cầm học còn tích hai đường chán tại bản năng ảnh nhé ta là trong châu cài nhầm thật cài bạn bấy bàn tay rồi xa p về lía cho nhầm cài xong cài tại mùi tiệt tế này và xong cài tại mùi tiệt tế bà mùi tiệt đấy cầm bùi mói cầm bùi hello cầm bùi sắp trong lưới mà ôn ra trong lưới hello lư là bà cầm bùi mói cầm bùi ok chẳng topic dưỡng là đa này nhé bà cho dương mơ ra chana bọt bà quạt bà ra chana bọt bà quạt cứ tẹt tông mai chín thì khinh clay về bà vén clay cho bắt về nhé ở toàn xã tì chắc là bây giờ đây à mai chín mà vía ra chana bọt bà vía ở xã dưỡng còn là select tận ở trong mỗi dưỡng đã nè cho mà nên mỏ chọn mỏ khơi như smart ấy bà hãy tẹt tông cho môi line space nè bà toát lư khổ nè nhé line space và toát dương lư khổ nè dương thấu đạn vía dọc mùi nhỉ dương trời này nhỉ mùi chạch phèm rồi nhé là cái cana dương đã kiện chết thằng kia đằng trong mưa tôi chỉ làm chua như vậy rồi bị để an hai như tàu an là mình nhé để sai dương là xây ở miền á line space chứ do mùi chạch pram là mồm để dương ai định bàn thôi nhé bàn là mồm nó ra cho nạ bọt nhé hay khi qua được sẽ một uống cứ intended bà qua cho một tuột cho ai hai ấy bà hay qua chặt đam một tuột mày trong vòng nè bà mà như ai đã đi tỉnh mới dương mình chạm bay cả writing nhưng mà cái đăng thầy dương sẽ writing ấy bà nhé hay dùng non chứ khi mình đây đã quan trọng sự nhà đây mà đã mình đang mò nhé online dương sẽ so thông mò bà dương sẽ ăn một trong non chứ dương ai thực đam là sao thông mũi ban ở bàn ha để non chứ mà dương vô viên tầm một tuần mất bị phần nắng và luôn con tỉnh mất tập phần nắng mất và sẽ so dương đặt thông tỉnh mất nó rừng dương ra cho nát bọc luôn dương ở miền nào thì dương này dương thường mấy mà xong luôn dương có xong phết kia nạp xây mới nó có xong phết được nè nhé xong phết được nè hay bà ai dương ai tiền ấy đã cho là cả đàn nó cũng đại chân tại ấy mọi lỗ mình đã cho cả đa nhưng mỏ bà nó mới tốt add ra chừng bọt bà ra chừng bọt
ឥឡូវយើងមើលអានបាទអានផងគាត់បន្តិចបាទអញ្ចឹងគេថា the online learning បាទយើងអាចទៅសេអក្សរធំមុំមកដោយសារយើងផ្ដោតទៅលើអានឹងខ្លាំងបាទធំមកយើងសេចឹងក៏បានដែរណា The online learning of study has several advantages and disadvantages ឃើញទេគាត់ទៅសេមកគឺមាន controlling idea ទេម្ដង controlling idea នេះគុណសម្បត្តិនិងគុណវិបត្តិបាទអញ្ចឹងទី1គាត់ថា let's talk about advantages first ឃើញទេអញ្ចឹងទី1គាត់និយាយថាគាត់ចង់និយាយអំពីគុណសម្បត្តិនៃការរៀនអនឡាញទី1 advantages បាទយើងត្រូវប្រើពាក្យ of online advantages of online learning យើងអាចដាក់ comma កន្លែងនោះមួយមកណាកាលណាយើងដាក់អញ្ចឹងបើយើងដាក់អញ្ចឹងយើងកុំប្រើពាក្យ it បើយើងចង់ដាក់ online learning យើងកាត់ comma មួយមកកាត់ comma អញ្ចឹងណាបាទកាត់ comma អញ្ចឹងមួយមកហើយបានយើងដាក់ថា it នឹងជំនួសអីគេគឺជំនួសឲ្យ online learning របស់យើងនេះណាបាទ it is very convenient as both you and your teacher can interact from the convenience of your respective homes ឃើញទេបាទហ្នឹងគាត់និយាយអំពីគុណសម្បត្តិនៃការរៀនអនឡាញ The online learning perfect example in this regard is the recent COVID-19 pandemic that the world is still recovering from បាទអញ្ចឹងករណីនេះយើងអត់និយាយថាកន្លែងនេះដូចខ្វះអត្ថន័យមួយបាទយើងអាចនិយាយថា the online learning មក of បាទ perfect example in this regard is the recent COVID-19 pandemic ឃើញទេ that the world is still recovering from online learning is so effective because students can finish their homework quickly and កាលណាយើងប្រើ and តែមួយយើងអត់ដាក់ comma ទេលើកលែងតែយើងមានអីទៀតទេណាអាចមានអីទៀតចឹងទៅហើយយើងដាក់ comma នេះបានណាកាត់ and នឹងបានប៉ុន្តែបើសិនយើងប្រើតែពីរចំណុចទេមានន័យថាមួយចំណុចយើងអាច finish homework quickly អីទៅហើយមួយទៀតគឺ time lapse more time lapse ហ្នឹងទៅយើងមានតែពីរអញ្ចឹងយើងបាច់ដាក់កាត់ comma មួយទេណាបាទ and there is more time left for hobbies or the finding a job បាទអាហ្នឹងគឺគាត់និយាយតាក់ទងជាមួយនឹង advantages បាទ advantage របស់គាត់គឺមានប្រយោគនេះមួយបាទហើយនេះមួយទៀតបាទ effective បាទ effective នោះគឺវាភ្ជាប់មួយអីគេគឺគាត់បញ្យល់មូលហេតុដោយសារអីគេកាលណាយើងរៀន online យើងអាច finish homework គឺបាននៅពេលដែលគ្រូផ្សេងដាក់ឲ្យយើងធ្វើគាត់អាច finish គាត់រៀនបដាគាត់អាចធ្វើ homework មួយទៀតបដាអញ្ចឹងគាត់អាចធ្វើ homework ហ្នឹងគឺបានលឿនហើយមួយទៀតយើងមានពេលវេលាគ្រប់គ្រាន់នៅក្នុងការលំហែកាយយើងចង់ញ៉ាំបាយចង់ធ្វើអីបានណារៀន online ណាហើយយើងអាចស្វែងរកការងារអីផ្សេងទៀតបានយើងអាចយាមចានជួបផ្ទះឲ្យបានប៉ុន្តែកាលណាយើងអត់ផ្ដោតអារម្មណ៍ទៅលើការរៀនមិនខ្ញុំនិយាយអញ្ចឹងឲ្យយើងជំរុញថាយើងរៀន online យើងត្រូវធ្វើការងារអីផ្សេងណាមិនមែនអញ្ចឹងទេណាបាទអាហ្នឹងគឺគំនិតរបស់បាទទី1បាទគំនិតរបស់ទី1ណាបាទអាហ្នឹងគាត់និយាយអំពី advantage ណាអ្វីដែលខ្ញុំចង់បានគឺអញ្ចឹងណាបាទឥឡូវទី2គាត់និយាយអំពី disadvantage វិញម្ដងបាទគុណវិបត្តិនៃការរៀន online វិញម្ដងណាប៉ុន្តែគឺគុណសម្បត្តិបាទខ្ញុំ highlight បាទគុណសម្បត្តិឥឡូវយើងមើលទៅលើគុណវិបត្តិវិញម្ដងគឺថា advantages of online learning refer to the fact that online courses cannot cope with thousands of students that try to join discussion បាទអញ្ចឹងមានន័យថាកាលណាយើងរៀន online អញ្ចឹងកូនសិស្សគាត់មិនអាចមានភាពសហការគ្នាក្នុងការធ្វើការងារជាក្រុមទេណា discussion ហ្នឹងបាទ If you are located in an area where the internet connection is fast and stable កន្លែងនេះយើងគួរតែមានប្រយោគអីមួយយកមក support ណាបាទ
បើកាលណាយើងប្រើអញ្ចឹងគេថាប្រសិនបើយើងអីគេស្ថិតនៅក្នុងទីតាំងមួយបាទដែលមានអ៊ីនធឺណិតដើរលឿនឬក៏អ៊ីនធឺណិតថៃអីហ្នឹងយើងមិនបើកាលណាយើងនិយាយអញ្ចឹងវាអត្ថន័យហ្នឹងវាបានបាត់អត្ថន័យបាត់ឃើញទេយើងអត់មានអត្ថន័យអីយកមកគ្រប់គ្រងអញ្ចឹងដើម្បីយកអត្ថន័យមកគ្រប់គ្រងកន្លែងហ្នឹងយើងអាចដាក់ភ្ជាប់ប្រយោគនេះទៅយើងដាក់ comma មកបាទចឹងបានណា sometimes student can live in area with little internet or no telephone service កន្លែងនេះយើងអត់បានទេមានខ្ញុំផ្លេចមើលអត្ថន័យរបស់វាអញ្ចឹងកន្លែងនេះយើងគួរតែបន្ថែមអីកន្លែងហ្នឹងវិញបាទគេថាប្រសិនបើ U ហ្នឹងគឺកូនសិស្សបើសិនតែកូនសិស្សហ្នឹងគឺគាត់ស្ថិតនៅក្នុងទីតាំងមួយដែលមានអ៊ីនធឺណិតដើរលឿនហើយនឹងថាត់ថេមានអ៊ីនធឺណិតដើរលឿនហ្នឹងគឺថាត់ថេមាន run smoothly បាទអញ្ចឹងយ៉ាងហ្នឹងមិនអញ្ចឹង you will be better with your online learning ចឹងចាស់បាទហ្នឹងយើងយកគ្រប់ត្រូលបើសិនបើយើងនៅទីតាំងមួយដែលមាន internet connection គឺដើរលឿនហើយមានស្ថិរភាពគឺការរៀនរបស់យើងហ្នឹងបាទមានន័យថាការរៀនរបស់យើង online នឹងល្អប្រសើរណាឬក៏យើងអាចនិយាយថាយក online learning ក៏បានដែរយើងគួរផ្ដើមចេះវិញទៅវា stable ជាងយក online learning will be better ចឹងវិញហ្នឹងអូខេ sometimes student can live in area with little internet or no telephone service បាទពេលខ្លះគឺសិស្សគាត់មានន័យថាគាត់រស់នៅទីកន្លែងមួយដែលមិនមានអ៊ីនធឺណិតគ្រប់គ្រាន់ឬក៏ពេលខ្លះគាត់អត់មានសេវាទូរស័ព្ទអីក៏អត់មានដែរអញ្ចឹងវាធ្វើឲ្យគាត់នឹងលំបាកអញ្ចឹងករណីនេះគាត់លើកតែមួយចំណុចទេតកតងជាមួយនឹងdisadvantages បាទនេះចំណុចរបស់គាត់ដែលគាត់ប្រើណាបាទគាត់ប្រើគឺតែឃើញតែមួយចំណុចទេណាបាទដល់មួយទៀតគាត់ប្រើនេះ transition finally គាត់ប្រើជាលក្ខណៈ conclusion បាទ conclusion គាត់ប៉ុណ្ណឹងនេះ conclusion របស់គាត់ប៉ុណ្ណឹងខ្ញុំ highlight សិនបាទនេះ conclusion របស់គាត់ប៉ុន្តែកន្លែងនេះកាលណាយើងប្រើពាក្យ finally យើងត្រូវកាត់ comma កន្លែងហ្នឹងមួយ finally យើងកាត់ comma finally advantages and disadvantages of online learning យើងមិនគួរប្រើ is ទេកន្លែងហ្នឹងដោយសារ subject យើងមាន2វាមានពាក្យ advantage ផងវាមានពាក្យ disadvantage ផងណាកន្លែងហ្នឹងគឺយើងអត់សំដៅទៅលើ online ទេមានន័យថាគុណសម្បត្តិនៃគុណវិបត្តិនៃការរៀន online អញ្ចឹងវាមាន2គុណសម្បត្តិផងនិងគុណវិបត្តិផងអញ្ចឹងកន្លែងហ្នឹងយើងអត់ប្រើ is ទេណា grammar structure របស់យើងណាយើងត្រូវប្រើ are not បាទ are not the problem at all ណាអត់មាន all at ចឹងទេឬក៏ are not all ចឹងមកណា all the problem បាទ to study online class បាទចឹងក៏បានដែរបាទយើងដាក់គៀកមកណា even if you study online ហើយគាត់ប្រើ if ទៀតណាកន្លែងហ្នឹងកាលណាយើងប្រើ even if ហើយយើងមិនចាំបាច់ប្រើអានេះទេណាយើងដាក់ទៅចេះមក if you do not study hard you will not learn well stay safe and stay healthy អូខេគាត់ប្រើអញ្ចឹងវាក៏បានដែរណាបាទគាត់អាចសរុបមតិអញ្ចឹងក៏បានដែរហើយក្នុងករណីនេះគាត់អាចផ្ដល់ជាយុទ្ធសាស្ត្របាទក្នុងការថែរក្សាសុខភាពណាយើងអាចសេថា when you study via online you will be safe យ៉ាងមក
and healthy during pandemic គឺជំងឺរាតត្បាតណាឬក៏ជំងឺអាសន្នរោគ pandemic បាទអញ្ចឹងមកណាបាទអញ្ចឹងកន្លែងនេះយើងអាចសរុបមតិបាទខាងនេះគាត់សរុបមតិមានន័យថាគុណសម្បត្តិនៃគុណបត្តិនៃការរៀនអនឡាញវាមិនមែនជាបញ្ហាទាំងអស់ទេសម្រាប់ការរៀននោះបាទvà online class យ៉ាងមកបាទណាបើសិនបើយើងអត់សិក្សានៅលើអនឡាញហ្នឹងក៏ការសិក្សារបស់យើងក៏អត់បានល្អដែរអញ្ចឹងអានេះគាត់ផ្ដល់ជាយុទ្ធសាស្ត្រអញ្ចឹងនៅពេលដែលយើងរៀនតាមអនឡាញហ្នឹងគឺយើងមានសុវត្ថិភាពផងដែរហើយនឹងមានសុខភាពល្អផងដែរនៅក្នុងកំឡុងពេលដែលមានជំងឺរាតត្បាតឬក៏ជំងឺសន្តិរោគហ្នឹងតើណាអញ្ចឹងគាត់ផ្ដល់ជាយុទ្ធសាស្ត្រឲ្យយើងនេះផ្ដល់ជា recommend ឬក៏ផ្ដល់ជាមតិយោបល់ណាក្នុងការកែលម្អហ្នឹងណាអញ្ចឹងអ្វីដែលខ្ញុំចង់បានគឺអញ្ចឹងរបៀបអញ្ចឹងណាបាទអានេះគឺទម្រង់ paragraph មួយដែលត្រូវតាមស្តង់ដារណាបាទអ្វីដែលខ្ញុំចង់បានអញ្ចឹងតើនេះអ្នកទាំងអស់គ្នាតើណា Hello Yes teacher បាទអញ្ចឹងតើណាតើណាYes sir yes មិនស្ងាត់ហ៎បាទអញ្ចឹងខ្ញុំសន្មតថាតើណាហើយអានេះខ្ញុំអាច send ឲ្យបងអូនមើលជាគំរូក៏បានដែរណា send ឲ្យបងអូនមើលជាគំរូបានដែរណានេះបាទតែចាំចប់ខ្ញុំ send ឲ្យមើលបាទអូខេឥឡូវបងអូនចង់សម្រាប់ឬក៏យើងបន្តចង់បន្តសម្រាប់5-10នាទីសិនឬក៏យើងចង់បន្តហើយយើងចូលវិញយើងចូល chapter 3 តែម្ដងមិនដែរចង់សម្រាប់ឬចង់បន្តសម្រាប់ទីសិនចា៎បាទអូខេឥឡូវយើងសម្រាប់5-10នាទីសិនហើយចាំមកដល់យើងនឹងបន្តចូល chapter 3ណាបាទយើងសម្រាប់5-10នាទីសិនOkay, so now we start with chapter 3. Okay. So in this chapter 3, you are going to learn about types of paragraph. In the academic writings, there are many types of paragraph. But in here, because of you are the foundation year or second years and semester 2, we no need to learn many types of paragraph. But I rest just only the few types of paragraph. Okay. So in this chapter, you will learn with these types of paragraph. There are 5 types. The first one is descriptive paragraph, second comparison paragraph, and number 3 cause or effect paragraph, number 4 classification paragraph, and the last one we call subject verb agreement. So this is the chapter outlines. Do you hear me clearly or not? นึกខ្ញុំច្បាស់ហ៎បងអូនนึកខ្ញុំច្បាស់ហ៎ Hello ចាខ្ញុំខ្លាចបាទខ្ញុំខ្លាចខ្ញុំនិយាយទៅម្នាក់ឯងទេបាទចាំមកខ្ញុំចេះសួរហ្នឹងបាទ Okay, so learning objectives. By the end of the lesson, you will be able to write descriptive, comparison, cause and effect, and the last one is classification paragraph. And number 2, use subject verb agreement in the paragraph writing. Yes, this is we have only 2 objectives, learning objectives. Okay. So the first one is we talks about descriptive paragraph. So my question is that depend on your understanding, depend on your critical thinking. So what is the definition or the meaning of descriptive paragraph? មើលអាស្រ័យទៅលើមតិយោបល់របស់បងអូនឬក៏ទៅការគិតរបស់បងអូនថាតើអ្វីទៅជា descriptive paragraph តោះso one we say yes please okay please
Well, I think the descriptive paragraph is the way that the writer try to describe a person or place or thing in such a way that, they conclude the senses of people, like the picture, the smell, or other thing that relate with senses, and it forms in the reader's mind, and it eventually involves paying attention to detail by using the 5 senses. Okay, that's all. Yep. Okay, thank you. Okay, thank you very much. Yes, that's right. So when you talks about descriptive paragraph, we must refer to, you have to describe by using your 5 senses to describe the paragraph. Okay, so in here, this is the definition of the descriptive paragraph. Okay, so when we talk about descriptive paragraph, you have to give a reader a visual picture of the topics. It means that you have to give the point of view about how something looks, something feels, tastes, smell, or sounds. Okay, or sounds. So that's why we call descriptive paragraph. In our language, noពេលដែលយើងនិយាយទៅដល់ descriptive paragraph គឺយើងផ្ដល់ឲ្យអ្នកអាននៅរូបភាពពិតៗនៃប្រធានបទហ្នឹងរូបភាពពិតៗនោះយើងអាចលើកជាឧទាហរណ៍ក៏បានយើងអាចនិទានរឿងបែបខ្លីៗក៏បានយកមកដាក់ចូលនៅក្នុង descriptive paragraph យើងក៏បានដែរប៉ុន្តែបងប្អូនត្រូវប្រកាសថា example នោះការនិទានរឿងបែបខ្លីៗទាំងនោះតាក់ទងជាមួយនឹងប្រធានបទរបស់បងប្អូនឬក៏អត់តែប៉ុណ្្នឹងទេគឺវាមានន័យថានៅពេលដែលបងប្អូនចាប់ផ្ដើមសរសេរ descriptive paragraph បងប្អូនគឺបងប្អូនត្រូវតែផ្ដល់នៅទស្សនៈផ្ដល់នៅគំនិតផ្ដល់នៅមតិយោបល់អំពីអ្វីដែលបងប្អូនចង់ពិពណ៌នាហ្នឹងបងប្អូនត្រូវតែប្រើប្រាស់នៅវិញ្ញាណទាំង5របស់យើងគឺទី1គឺ look កាលណាយើង look យើងប្រើវិញ្ញាណអីសំណួរសូមឆ្លើយកាលណាយើង look យើងប្រើវិញ្ញាណអី Hello មិនអីមិនស្ងាត់អីកាលណាយើងមើល Yes គឺយើងប្រើចក្ខុវិញ្ញាណមានតែចក្ខុវិញ្ញាណមួយតែប៉ុណ្ណោះដែលយើងអាចមើលឃើញតោះណាថារបស់ហ្នឹងវាតូចរបស់ហ្នឹងខ្លីរបស់ហ្នឹងធំរបស់ហ្នឹងធាត់របស់ហ្នឹងខ្ពស់ឬក៏ខ្លីជាដើមទៅតោះណាបាទមួយទៀត smell ធំក្លិនកាលណាធំក្លិនបងអូនប្រើអីគេប្រើវិញ្ញាណអីធំក្លិនគឺបងអូនប្រើឃានវិញ្ញាណ nose ចំោះបងអូនមែនទេមានតែឃានវិញ្ញាណតែមួយប៉ុណ្ណោះដែលបងអូនអាចដឹងក្លិនណាដឹងfeel មែន sorry មែន smell ទេបាទ smell ច្រឡំបាទគឺកាយវិញ្ញាណបាទ feel យើងមានអារម្មណ៍ទៅលើអីមួយណាបាទកាយវិញ្ញាណ sorry បាទអូមកថាខ្យល់ប៉ះបងប្អូនធ្វើម៉េចបងប្អូនដឹងថាខ្យល់តោះណាអញ្ចឹងមានតែកាយមានតែស្បែកបងប្អូនទេដែលអាចដឹងថាវាខ្យល់តោះណាបាទមួយទៀត taste បងប្អូនដឹងថារសជាតិជូរបងប្អូនដឹងថារសជាតិប្រៃបងប្អូនដឹងថាឆ្ងាញ់អីហ្នឹងតើបងប្អូនប្រើទៅលើវិញ្ញាណអីបងប្អូនប្រើទៅលើវិញ្ញាណអីគឺជីវហាវិញ្ញាណមានតែជីវហាវិញ្ញាណមួយតែប៉ុណ្ណោះដែលអាចដឹងអំពីរសជាតិនៃអ្វីមួយណាបាទមួយទៀត smell យើងបកប្រែថាធំក្លិនបាទគឺយើងប្រើឃានវិញ្ញាណ
ចឹងមានតែខៀនវិញ្ញាណមួយទេដែលយើងថាធំក្លិនឆ្អេះឈ្ងុយឆ្អាបណាគឺស្អុយអីជាដើមទៅបាទចឹងអាហ្នឹងយើងប្រើខៀនវិញ្ញាណដល់ពេលចុងក្រោយសោនតាក់ទងសំឡេងបើតាក់ទងសំឡេងអញ្ចឹងយើងប្រើអីគឺសោតវិញ្ញាណគឺតិចមានតែតិចមួយទេដែលបងអូនដឹងថាស្ដាប់ឮឬក៏អត់ណាដឹងតែគេនិយាយអីហើយបានវាបញ្ជូនទៅដល់ប្រព័ន្ធប្រសាទខួរក្បាលរបស់យើងឲ្យយើងឆ្លើយតបមកវិញណានៅពេលដែលយើងឮរបស់ហ្នឹងណាអញ្ចឹងសរុបមកវិញនៅពេលដែលបងអូនប្រើ descriptive paragraph គឺបងអូនត្រូវតែពិពណ៌នានៅរូបភាពណាមួយដោយប្រើប្រាស់វិញ្ញាណរបស់យើងទាំង5ហ្នឹងដើម្បីពិពណ៌នាទៅលើអ្វីមួយនោះដែលបងអូនចង់ពិពណ៌នាអាហ្នឹងហើយគេឲ្យឈ្មោះថាជា descriptive paragraph តើណាណាបាទ point 2 the writer goal is to involve readers so that they can experience the idea or even through the text អញ្ចឹងក្នុងករណីនេះគោលបំណងរបស់អ្នកសរសេរទៅលើ descriptive paragraph ហ្នឹងគឺគាត់ចង់តភ្ជាប់រវាងអ្នកអានឬគេហៅថា audience ណា audience គឺជា reader គឺជា audience ដែលយ៉ាងម៉េចដែលពួកគេអាចយោងទៅតាមបទពិសោធន៍របស់គាត់របស់ពួកគេឬក៏ជាគំនិតឬក៏ជាព្រឹត្តិការណ៍ណាមួយដែលឆ្លងកាត់ទៅលើអត្ថបទណាមួយដែលគាត់ចង់យកមកពិពណ៌នាតើណាទេបាទអញ្ចឹងចូលចំណុចទី3នេះគឺជាលក្ខណៈគេថា key features of a descriptive paragraph លក្ខណៈមួយចំនួនឬហៅថាគន្លឹះមួយចំនួននៃការសរសេរបែបជាលក្ខណៈ descriptive paragraph ទី1យើងត្រូវ describe ពិពណ៌នារៀបរាប់រាយរាប់និយាយឲ្យយើង topic មួយមកយើងត្រូវរៀបរាប់នៅក្នុងហ្នឹងណាបាទទី2 give impressions បាទ give impression ឬក៏ idea ឬក៏ feeling about something បាទយើងធ្វើការបង្ហាញនៅគំនិតឬក៏អារម្មណ៍អំពីអ្វីមួយណាបង្ហាញពីអ្វីមួយបង្ហាញពីគំនិតឬក៏អារម្មណ៍របស់នរណាម្នាក់ឬក៏អ្វីមួយណាអាហ្នឹងលក្ខណៈពិសេសនៃ descriptive paragraph ទី3 doesn't define សម្រាប់ descriptive paragraph គេអត់ឲ្យយើងពិពណ៌នាបែបជាលក្ខណៈផ្ដល់និយមន័យនោះទេតើណាគេអត់ឲ្យយើងពិពណ៌នាបែបជាលក្ខណៈផ្ដល់និយមន័យទេពាក្យតានិយមន័យហើយនឹងពិពណ៌នាគឺខុសគ្នានិយមន័យគឺមានលក្ខណៈចង្អៀតជាងការពិពណ៌នាណាចាំបានណាអញ្ចឹងនៅក្នុង descriptive paragraph គេអត់ឲ្យបងអូន does not define ទេអត់ឲ្យបងអូនផ្ដល់ជាលក្ខណៈនិយមន័យទេណាបាទទី4 paints a picture for the reader គឺយើងព្យាយាមបន្ថែម picture នេះខ្ញុំសំដៅទៅលើគំនិតណាគឺយើងព្យាយាមបន្ថែមគំនិតសម្រាប់ទាក់ទាញអ្នកអានឲ្យគាត់ចង់អានទៅលើការពិពណ៌នានៅក្នុង paragraph របស់យើងអញ្ចឹងបើសិនជាគំនិតណាដែលខ្វះខាតគំនិតណាដែលមិនពេញចិត្តគំនិតណាដែលឆក់ល្វែងអញ្ចឹងបងអូនអាចបន្ថែមរូបភាពនៃគំនិតទាំងអស់ហ្នឹងដើម្បីទាក់ទាញអ្នកអានឲ្យគាត់ចង់អានទៅលើ descriptive paragraph របស់យើងណាបាទចំណុចចុងក្រោយដែលជាលក្ខណៈចុងក្រោយសម្រាប់ descriptive paragraph គឺយើង uses sensory words បាទគេឲ្យយើងប្រើប្រាស់តាក់ទងជាមួយនឹងពាក្យដែលនិយាយអំពីវិញ្ញាណបាទប៉ុន្តែវិញ្ញាណទាំងអស់នេះវាមានទាំងវិញ្ញាណបែបជាលក្ខណៈរូបិយនិងអរូបិយណា that appeal to the five senses
បាទដែលលេចឡើងនៅវិញ្ញាណទាំង5គឺមាន hearing គឺចក្ខុមិនចក្ខុទេសោតវិញ្ញាណបាទ taste គឺជីវហាវិញ្ញាណបានដាតរបស់យើងហ្នឹង touch បាទយើងប៉ះអីមួយហ្នឹងថាសើមឬក៏ស្ងួតឬក៏ស្អីហ្នឹងគឺយើងប្រើកាយវិញ្ញាណបាទក៏ touch sight បាទ sight នេះគឺចក្ខុវិញ្ញាណបាទយើងឃើញតែរបស់ហ្នឹងពណ៌យ៉ាងម៉េចខ្មៅសទៀបខ្ពស់អីធំតូចអីហ្នឹងណាយើងប្រើចក្ខុវិញ្ញាណដល់ពេលចុងក្រោយគឺ smell បាទយើងប្រើឃានវិញ្ញាណណានៅក្នុងការធំដឹងក្លិនបាទដឹងក្លិនរបស់អីមួយថាឆ្អេះឆ្អាបឬក៏ស្អុយអីជាដើមហ្នឹងចឹងតើណាអញ្ចឹងសរុបមកវិញនៅក្នុងមួយ slide នេះគ្រាន់តែចង់ឲ្យបងប្អូនចាំថាកាលណាយើងនិយាយទៅដល់ descriptive paragraph we refer to reader a visual picture of the topics. It means that you have to use your point of view to describe about something. Something, it can be somebody, it can be things. That you have to use 5 sentences to describe your paragraph. So this is we call descriptive paragraph. And the key feature of descriptive paragraph, we have this 1, 2, 3, 4, and 5. Okay, you have to remember this. So if you have any question or if you have any doubt, please raise your question. Any question for the slide? មានជាសំណួរអីទេសូមលើកឡើង Hello. Yeah, teacher. Any question? No, teacher. Okay, if no question, we will move to the other slide. Okay, next slide, continue. Okay. Descriptive paragraph can be used to do the following things. អញ្ចឹង paragraph បែបជាលក្ខណៈពិពណ៌នាវាអាចត្រូវបានគេប្រើប្រាស់នៅក្នុងមធ្យោបាយមួយចំនួនដូចខាងក្រោមនេះ ទី1 give the features or characteristics of something គឺយើងប្រើ descriptive paragraph ដើម្បីផ្ដល់នៅលក្ខណៈលក្ខណៈនៃអ្វីមួយតើណាលក្ខណៈឬក៏បុគ្គលិកលក្ខណៈនៃអ្វីមួយវាអាចជាមនុស្សវាអាចជាវត្ថុអីជាដើមទៅណាបាទតើណាចឹងយល់ពាក្យថាលក្ខណៈយល់ពាក្យហ្នឹងលក្ខណៈឬក៏បុគ្គលិកលក្ខណៈអីហ្នឹងយល់នៃខ្មែរយើងមើលមានបងប្អូនណាសិស្សបកែខ្មែរជួយបញ្យល់ទៀត Hello. Miss Ngad đấy. Hello. Hello, teacher. Đó. Sẽ tới chia characteristics. Vô biết năng ấy. Một cái lực là cái này. Ok, tục home vào cho. Bà nhưng mà bên vô lên bà. Tôi chạy bên một ai. TP. Give impression about something. Bà cứ dương phải đo nấu ca chập ở rom ông pìa vầy mùi. Bà vầy mùi để dương thì bỏ ní nâng. Dương miên ca chập ở rom rực ọt. Hay dương thấu pra cùng nứt dương nhận mách làm bấy. Chập ở rom từ lưu viên nâng. Nè bà. Trong đó trong coi kế. Cứ give feeling about something. Cứ dương phải đo nấu rom ông pìa vầy mùi. Miền đây tha nấu bê để dương thì bò nia vầy muối để dương trong thì bò nia thà ta dương ban đã róm dương ban đã ca sầm máy dương ban miền ca bắt đầu chia ảnh xa đo chia cùng nứt ấy từ lửa vầy mùi nó nè nó cái hai ta dễ thì sao mắc cái châu tú á
បើតួកុនប្រុសតួកុនស្រីគាត់សម្ដែងរឿងមួយបើសិនតែគាត់ដាក់អារម្មណ៍គាត់នៅលើរឿងហ្នឹងទេអញ្ចឹងរឿងហ្នឹងមើលសម្ដែងទៅរៀងឆ្កងណាយ៉ាងណាមិញការសរសេរមុខវិជ្ជា writing បែបជាលក្ខណៈ descriptive paragraph ក៏ដូចគ្នាដែរអញ្ចឹងនៅពេលដែលយើងចង់ពិពណ៌នាអ្វីមួយយើងធ្វើការស្រមើស្រមៃហ្នឹងបងអូនប្រើវិញ្ញាណទាំង5របស់បងអូនណាបាទបងអូនអាចប្រើជារូបភាពបាទរូបភាពដែលយើងធ្លាប់ឃើញឬក៏មានបទពិសោធន៍ពីមុនមកហ្នឹងបងអូនធ្វើការសម័យតាក់ទងនឹងទាំងអស់ហ្នឹងណាខ្ញុំនិយាយ file សិនកន្លែងនេះមិនចាំបាច់ថានៅពេលដែលបងអូនសរសេរ descriptive paragraph មួយមិនចាំបាច់តតែបងអូនប្រើវិញ្ញាណទាំង5ហ្នឹងដើម្បីសរសេរ paragraph មួយនោះទេជួនកាលបងអូនអាចប្រើ2ក៏បានប្រើ3ក៏បានប្រើ4ក៏បានប្រើ5ក៏បានប៉ុន្តែយ៉ាងហោចណាស់ប្រើចាប់ពី2ឡើងទៅមិនអាច1ទេតោះណានៅក្នុង descriptive paragraph ហ្នឹងណាបាទតោះមានជាសំណួរអីឆ្ងល់សួរណាបាទហើយកុំយកទស្សនៈមួយថាចេះមិនដល់ឆ្ងល់មិនកើតអត់កើតទេកុំយកទស្សនៈបែបហ្នឹងវាមិនជាការល្អនោះទេកុំឲ្យពេលប្រឡងឆ្ងល់ពេលប្រឡងគឺខ្ញុំអត់នេះទេណាខ្ញុំអត់ឆ្លើយទេអញ្ចឹងត្រូវការឆ្ងល់ហើយបើខ្ញុំបើកឲ្យសួរអត់មានលាក់លៀមទេហើយខ្ញុំក៏អត់មានខ្លាចតែសួរទៅខ្លាចខ្ញុំតល់ដែរគឺខ្ញុំអត់ខ្លាចទេធម្មតាបង្រៀនមិនចេះគ្រប់ជ្រុងជ្រោយទាំងអស់ទេព្រោះយើងយកភាសាគេយកមករៀនវាមិនដូចយើងជាភាសាយើងផ្ទាល់ប្រហែលភាសាយើងផ្ទាល់មិនពាក្យខ្លះក៏យើងអត់ដឹងអត្ថន័យពាក្យខ្លះក៏យើងទៅសេលេងត្រូវអស់ហើយដោយអាពាក្យខ្ញុំមិនហៅខ្ញុំទៅជាខ្ញុំអីចឹងទៅឃើញទេសូម្បីអាពាក្យខ្ញុំមួយយើងទៅសេមិនត្រូវផងអាយើងជនជាតិខ្មែរខ្លួនឯងចុះទម្រាំឲ្យយើងយកភាសាគេយកមករៀនមែនទេអាណាទៅចេះអស់ប៉ុន្តែខ្ញុំបាក់ឲ្យសួរអាចសួរបានខ្ញុំអត់លាក់លៀមទេណាបាទតោះមានជាសំណួរអីទេមានចាសុំដល់ពេលសួរជាន់គ្នាហ្មងតោះសុំម្នាក់ម្ដងHello មានស្ងាត់ហ៎មានស្ងាត់ខ្ញុំសូមចំណុចទី2ឆាចំណុចទី2ឆាសូមចំណុចទី2ម្ដងទៀតឆាចំណុចទី2ហ្នឹងគឺ give impression about something មានន័យថាប្អូនធ្វើការផ្ដល់នៅការចាប់អារម្មណ៍ទៅលើអ្វីមួយហ្នឹងអ្វីដែលប្អូនចង់ពិពណ៌នាហ្នឹងថាតើអារម្មណ៍របស់ប្អូន feeling របស់ប្អូនហ្នឹងគឺប្អូនមានការចាប់អារម្មណ៍ទៅលើវាអត់ដូចប្អូនពិពណ៌នាអំពីសត្វគោតើប្អូនមានបានឃើញរូបភាពអីខ្លះសត្វគោឲ្យប្អូនពេញចិត្តនឹងពិពណ៌នាទៅលើអាសត្វគោហ្នឹងឬក៏អត់តើណាតើម្ចាស់សំណួរយ៉ាចាអូខេតែប៉ុណ្្នឹងទេតោះអីទៀតមានអីទៀតទេបើអត់មានខ្ញុំ remove ទៅទៀតណាអូខេអត់មានទេណាអូខេតោះយើងចូលមួយទៀត continue បាទនេះគឺជាឧទាហរណ៍មួយនៃ descriptive paragraph ដែរណាជាឧទាហរណ៍មួយនៃ descriptive paragraph តោះដើម្បីដឹងកាន់តែច្បាស់ខ្ញុំត្រូវការ volunteer student មួយមកអានទៅលើ paragraph ហ្នឹងបាទតោះនរណាក៏បានដែរ volunteer ពិសិដ្ឋនៅហ្នឹងពិសិដ្ឋមកពិសិដ្ឋចឹងណា Yes I'm here Okay Samovar memory every time I have a cup of strong Russian tea I remember my sweet grandma and her magical samovar When I was a little girl, my grandma used to make tea for me in this game. Cleaning tea urn, which is called a samovar. I was fascinated by the samovar and it was tasty contents.
like teacher, it was like line spacing. It was a little bit, no, not a little bit special. It would be difficult. Which one? All article teacher, like the line spacing is a little, so I got confused. Can I start again? Okay, please. Thank you, teacher. Every time I have a cup of strong tea, I remember my sweet grandma and her magical samoa. When I was a little girl, my grandmother used to make tea for me in the Gans cleaning tea on, which is called a samoa. I was fascinated by the samoa and its tasty contents. Its copper sides were decorated with beautiful red and black swirls. Grandma told me that the intricate decorations were painted by skilled craftsmen from her village. I can still remember the smell of the dark tea that my grandma made using the urn. It leaf always filled her teeny apartment with an exotic aroma, and the rich brew tastes like liquid velvet. Okay, thank you, Isaac. Okay, I need one more volunteer student to read this, please. Lady first. So can I? Yes, please. After that, ladies. Yes. Samoa memory. Every time I have a cup of strong Russian tea, I remember my sweet grandma and her magical samoa. When I was a little girl, my grandmother used to make tea for me in this Gans cleaning tea urn, which is called a samoa. I was fascinated by the samoa and its tasty contents. Its copper sides were decorated with beautiful red and black swirls. Grandma told me that the intricate decoration was painted by skilled craftsmen from her village. I can still remember the smell of the dark tea that my grandma made using the urn. Its leaves always fill her tiny apartment with urns. Exotic aroma and the rich broth tastes like liquid velvet. That's all. Okay, thank you. Okay, lady, please. You need one more lady. Hello. No, I'm a lady nè hả? Cho một trăm mà một lady mà. Bà ta Kalyan. Are you here, Kalyan? Yes, please. Samoa memories. Every time I have a cup of strong Russian tea, I remember my sweet grandma and her magical samovar. When I was a little girl, my grandma used to make tea for me in the gas cleaning the urn, which is called a samovar. I was fascinated by the samovar and its tasty contents. Its copper sides were decorated with beautiful red and black swirls. Grandma told me that the intricate decorations were painted by skilled craftsmen from her village. I can still remember the smell of the dark tea that my grandma made using the urn. Its leaf always felt her tiny apartment with an exotic aroma, and the rich real tastes like liquid velvet. Okay, thank you. Okay, Kalyan. And the last reader, the lady is Yesan Radi. Radi, are you here? Are you here with us? Yes, so please read this. Every time I have a cup of strong Russian tea, I remember my sweet grandma and her magical samovar. When I was a little girl, my grandmother used to make tea for me in this can.
teacher. Which one? Cleaning tea. Yeah, glin, not clean, glin. Glin. Yeah. Cleaning tea. Yes. What is called a samovar? I was fascinated by the samovar and its tasty contents. Its copper side was decorated with beautiful red and black swill. Grandma told me that the intricate decoration was painted by skill craftsmen from her village. I can still remember the smile of the dusty that my grandma made using the on. Its lips always fill her tiny apartment with an exotic aroma, and the rich breath tastes like liquid velvet. Okay, thank you, Rani. Thank you very much for your spending time for this reading. Okay, so after you read this, so how do you feel? After you read this? Complicated. Okay, anything else? Not only the complicated. Anything else? Like they made up with, you know, like simile words which they compare to the like they mostly use the objective word to prove the action or to prove the things. Okay, so in this paragraph, so how many sentences did I use? How many sentences did I use? Hello? Okay, please find it. I give you a few minutes to think. How many sentences did I use for this paragraph? This is the descriptive paragraph. And how about the others? How many sentences did I use for this descriptive paragraph? Maybe three. Three, okay. And how about the others? And how about the others? saying? 4 teacher. 4, okay. And then mình tham tiếp. Okay, mean 3, mean 4. Okay, so now we read all together as the whole class. Samovar memory. Score Samovar. No. Huh? A score? No. I get a hot bottle. Samovar is mean hot bottle. Bà nghe một bông thật cái nào. Bà chẳng Samovar memory. Nè một bông thật cái nào. Ta một bông thật cái nào mean là cái nào thì sẽ là. Nè chùm nó chưa cái đại chẳng. Bà nè
ចឹងគេថាអនុស្សាវរីយ៍នៃបំពង់ទឹកក្តៅមួយហ្នឹងតើបំពង់ទឹកក្តៅមួយមានលក្ខណៈពិសេសអីមកគេដាក់ចំណងជើងចឹងអញ្ចឹងយើងអានបទហ្នឹងមកបើអាន paragraph ហ្នឹងមកជើងសរសេរចុះបន្ទាត់មួយមក Every time I have a cup of strong Russian tea ជារៀងរាល់ពេលខ្ញុំតែងតែមានអូខេពេងមួយនៃតែរុស្ស៊ីហ្នឹងដល់ខ្លាំងមួយមានដល់មហិមាមួយណា I remember my sweet grandma and her magical samovar តែមានគេតែងតែចងចាំនៅជីដូនរបស់គេណាដោយមិនភ្លេចដែលគាត់មានបំពង់ទឹកក្តៅមួយវីតាមីនមានន័យថាគាត់ចងចាំ grandma របស់គាត់ដោយសារ grandma របស់គាត់មានបំពង់ទឹកក្តៅជាវីតាមីនមួយ When I was a little girl គឺនៅពេលដែលខ្ញុំនៅជាក្មេងស្រីតូចមួយនៅឡើយ My grandmother បាទ grandmother អត្ថន័យដូចគ្នាណាបាទ used to make tea for me in this giant នេះគឺសំដៅទៅលើ magical samovar តើនេះ magical samovar ណាអញ្ចឹងនៅពេលដែលខ្ញុំនៅជាក្មេងស្រីតូចមួយយើងអាចដឹងថានរណាគេនិយាយទេអត្ថបទហ្នឹងប៉ុន្តែយើងដើរតួខ្លួនយើងក៏ដើរតួជាអាយនេះអាយជាបរិសុទ្ធទីម៉ានដែលយើងប្រើនៅក្នុង chapter 2 នោះរៀននោះអាយជាបរិសុទ្ធទីម៉ានអាយជាបរិសុទ្ធទី1છેបាទអាយជាបរិសុទ្ធទី1ឯកវចនៈឬក៏ពហុឯកវចនៈអូខេឯកវចនៈណាអញ្ចឹងយើងដើរតួយើងខ្លួនយើងជាអ្នកដើរតួប៉ុន្តែគេអ្នកនិយាយទេនារីផ្សេងមួយទៀតគេអ្នកនិយាយទៅបែបជនជាតិរុស្ស៊ីបាទរ៉ាសៀ Okay, when I was a little girl, my grandmother used to make tea for me in this giant. ណាចឹងគេថានៅពេលដែលគាត់នៅជាក្មេងស្រីតូចមួយបាទមានន័យថាជាដូនរបស់គាត់គឺធ្លាប់បាទឆុងទឹកតែសម្រាប់គាត់ហ្នឹងបាទនៅបំពង់ទឹកក្តៅដែលមានលក្ខណៈ magical samovar នេះណា cleaning tea urn បាទគាត់មានន័យថាមុនគាត់ឆុងគាត់ប្រមូលឧបករណ៍នេះឧបករណ៍ឆុងដូចឆុងកាហ្វេឆុងអីហ្នឹងគេប្រើពាក្យអឺនណាកាហ្វេអឺនហ្នឹងគឺមានន័យថាឧបករណ៍ឆុងកាហ្វេដល់ tea urn ហ្នឹងឧបករណ៍ឆុងទឹកតែហ្នឹង which is called a samovar ឃើញទេដែលយើងហៅថា samovar បំពង់ទឹកក្តៅវេទមន្តហ្នឹង I was fascinated by the samovar and its tasty contents ឃើញទេចឹងឡើយហ្នឹងខ្ញុំប្រើអីគេខ្ញុំប្រើអីមួយវិញ្ញាណមួយ tasty ភ្លុកកាលណាយើងភ្លុកមានន័យថាម៉េចយើងដឹងថាទឹកតែយ៉ាងម៉េចឈ្ងុយល្វីងជូរចត់ឬក៏អត់ក្តៅត្រជាក់អីក៏អត់ដឹងទាំងអស់ណាអញ្ចឹងខ្ញុំប្រើវិញ្ញាណមួយគឺជីវហាវិញ្ញាណនៅនឹងមួយណាបាទអញ្ចឹង I was fascinated by samovar and its tasty contents មានខ្ញុំត្រូវបានពេញចិត្តជាមួយនឹងបំពង់ទឹកក្តៅវេទមន្តនឹងមែនទែនដោយរសជាតិរបស់វានឹងគឺមានលក្ខណៈឈ្ងុយឆ្ងាញ់បាទ content ក្នុងករណីនេះខ្ញុំអត់ប្រើសំដៅទៅលើមាតិកាទេខ្ញុំប្រើបរិបទនេះគឺសំដៅទៅលើរសជាតិរបស់វាណាបាទ Its copper side were decorated with beautiful red and black swirls បាទអញ្ចឹងមានតែជ្រុងមួយផ្នែកជ្រុងនៃ samovar ហ្នឹងគឺត្រូវបានរចនាបថឡើងជាមួយនឹងពណ៌បាទមានន័យថាswirl វាមានពណ៌ក្រហមផងហើយនិងពណ៌ខ្មៅផងណាបាទ Grandma told me that the intricate decoration were painted by skilled craftsmen from her village បាទចឹងជីដូនរបស់ខ្ញុំក៏បានប្រាប់ខ្ញុំថាការរចនាបថដ៏មានភាពស្មុគស្មាញ intricate បាទមានភាពស្មុគស្មាញណា intricate នេះគឺត្រូវបានរចនាបថឡើងដោយសិប្បករបាទមានន័យថាសិប្បករមានន័យថាអ្នកកែច្នៃឧបករណ៍អីមួយហ្នឹងដូចយើងធ្វើអំបោសដូចយើងច្នៃឧបករណ៍ដូចជាធ្វើសកៃដូងអីទៅជាឧបករណ៍ឲ្យប្រើប្រាស់អញ្ចឹងណាបាទដូចស្លឹកត្នោតស្លឹកអីយើងកែច្នៃទៅជាតេលមុខអីហ្នឹងគេឲ្យឈ្មោះថា scrap man ហ្នឹងបើបរោះគេប្រើពី scrap man បើស្ត្រីគេ scrap woman ចឹងមកណាមានន័យថា
បំពង់តែក្តៅហ្នឹងគឺជាដូនរបស់គាត់មកប្រាប់ខ្ញុំថាបានប្រាប់គាត់ថាការរចនាបទគឺមានភាពស្មុគស្មាញតែម្ដងដោយរចនាបទឡើងដោយអ្នកសិប្បករដោយជំនាញម្នាក់បាទប្រុសហ្នឹងដោយជំនាញម្នាក់ពីភូមិរបស់ជីដូនគាត់ហ្នឹង I can still remember the smell of duck tea that my grandma made using the urn ឃើញទេខ្ញុំអាចណាខ្ញុំអាចចងចាំខ្ញុំនៅតែចងចាំថាក្លិននៃអាតែចង់និយាយថាអា duck tea ហ្នឹងមានន័យថាអាទឹកតែជាតិតែដែលយើងនេះហើយវានៅស្លឹករបស់វាអាកាកតែណាយើងពណ៌ខ្មៅធម្មតាតែកាលណាយើងឆុងមុនវងវាអត់ទាន់ខ្លាយទៅជាពណ៌ខ្មៅហើយដល់ពេលវាត្រូវតែក្តៅយូរវាទៅជាស្លោកណាបាទស្លោកដល់ពេលហ្នឹងហៅថាកាកតែហ្នឹងអញ្ចឹងទោះបីជាកាលណាយើងដាក់តែហ្នឹងចូលទៅដល់ពេលយើងផឹកអស់វាអស់រសជាតិអស់អាក្លិនរបស់វាហ្នឹងក៏នៅតែមានភាពមួយឈ្ងុយដែរអញ្ចឹងសំដៅលើអញ្ចឹងណាអញ្ចឹងនេះមួយទៀតគឺខ្ញុំប្រើអីគេវិញ្ញាណមួយគឺ smell ហ្នឹងគឺចាក់ភានៈវិញ្ញាណណាបាទចំមកណាដែលជីដូនបាទដែលជីដូនរបស់ខ្ញុំគឺបានធ្វើវាដែលជាមួយនឹងឧបករណ៍ឆុងទឹកតែហ្នឹងបាទ is leaf មិនចាក់ចេញទេណាបាទស្លឹកមានស្លឹកតែហ្នឹងbut its leaf always fill her tiny apartment with an exotic aroma បាទ exotic aroma មានរសជាតិឈ្ងុយមានក្លិនឈ្ងុយដែលកម្ររកបានណាបាទ and the rich brew tastes like liquid velvet ណាអញ្ចឹងមានថាអាស្លឹកតែហ្នឹងមានស្លឹករបស់វាគឺ it ហ្នឹងគឺសំដៅលើស្លឹកតែហ្នឹងគឺតែងតែបំពេញមាននៅជុំវិញ apartment របស់គាត់ហ្នឹងគឺគាត់ដាំដោយមានភាពសណ្ដាប់ធ្នាប់តែម្ដងហើយជាមួយនឹងក្លិនមួយឈ្ងុយដែលកម្រមាន and the rich brew taste like liquid velvet ណាអញ្ចឹងសរុបមកវិញដោយយោងទៅតាមការអានរបស់យើងហ្នឹងអញ្ចឹងខ្ញុំប្រើវិញ្ញាណឬក៏ function របស់យើងហ្នឹងគឺចំនួនប៉ុន្មានដែលយើងបានតាមដានដូចគ្នាចំនួនប៉ុន្មានទី1គឺ tasty មែនទេមែនអត់ទី2នៅក្នុងនោះខ្ញុំអត់ប្រើពាក្យអីមិនចាំបាច់ទៅប្រើពាក្យអីនេះយើងឃើញថា magical samoa នេះដែលយើងហៅវាថា giant ហ្នឹងអញ្ចឹងធ្វើម៉េចបានយើងឃើញគឺយើងប្រើអីមិនយើងប្រើចក្ខុមែនអត់មិនប្រើយើងចក្ខុបាទដឹងថាអាហ្នឹងវាជាអីគេ magical samoa ដែលគេហៅវាថាជា nickname មួយយ៉ាងទៀតថា giant អញ្ចឹងក្នុងករណីខ្ញុំមិនចាំបាច់ប្រើតើតែឃើញហ្មងឯងមានន័យថាកាលណាយើងប្រើរូបភាពបែបហ្នឹងយើងដឹងថាហ្នឹងវាជាវេទមន្តវាជាកំពុងតែក្តៅមួយវេទមន្តអញ្ចឹងយើងមើលឃើញដោយភ្នែកទទេរបស់យើងណាខ្ញុំអាហ្នឹងយើងប្រកបទៅលើវិញ្ញាណរបស់យើងកន្លែងហ្នឹងមួយណាប៉ុន្តែខ្ញុំអត់និយាយប្រើពាក្យថាអាយឃើញអីញ៉ៃញ៉ៃទេណាគឺខ្ញុំបង្កប់អត្ថន័យកន្លែងហ្នឹងមួយថាយើងធ្វើមិនដឹងថាអាហ្នឹងវាដើរតួជា magical samoa អញ្ចឹងខ្ញុំប្រើវិញ្ញាណកន្លែងហ្នឹងមួយគឺសាយជាចក្ខុវិញ្ញាណបាទទី1មួយទៀតកន្លែងនេះបាទយើងដឹងថារសជាតិរបស់វាយ៉ាងម៉េចបាទវាជួយអីខ្លះយើងប្រើ taste ណាប្រើជីវហាវិញ្ញាណ2បាទណាមួយទៀតបាទណាមួយទៀតបាទនេះនៅពេលបាទ Hello smell មួយទៀត អូខេ smell មួយទៀតណាមានម៉ាត់3បាទ3ហើយណាមួយទៀតកន្លែងនេះអាចប្រកបដោយ grandma told me that the intricate decoration were painted by skilled craftsmen from her village អាហ្នឹងប្រកបអីគេមានប្រកបអីអត់ប្រកបវិញ្ញាណអីមួយអត់នៅពេលដែលប្រាប់យើងដឹងថាប្រាប់យើងប្រើអីគេខៀនវិញ្ញាណអញ្ចឹងសោតវិញ្ញាណសោតវិញ្ញាណអាហ្នឹងប្រកបមួយទៀតឃើញទេកាលណាយើងប្រាប់យើងដឹងថាប្រាប់ហ្នឹងបើសិនតែយើងអត់ប្រើខៀនវិញ្ញាណដឹងថាប្រាប់ដឹងថាម្ដាយជាដូនរបស់គាត់ប្រាប់គាត់ថា
អាការរចនាបទទៅលើអាបំពង់ទឹកក្តៅហ្នឹងដោយបរោះម្នាក់ហ្នឹងបើសិនតែគាត់អត់លឺសួរថាគាត់ដឹងថាបរោះហ្នឹងអត់ដឹងថាបរោះហ្នឹងអត់ដឹងថា skill scrap man ហ្នឹងអត់គឺអត់ទេអញ្ចឹងគាត់ប្រើខៀនវិញ្ញាណសោតវិញ្ញាណមួយដើម្បីស្ដាប់ឮដឹងព័ត៌មានថាmagical samoa ហ្នឹងគឺត្រូវបានរចនាបទដោយ skill scrap man មួយហ្នឹងណាបាទអញ្ចឹងយើងប្រើបាន3អានេះមួយទៀត4អញ្ចឹងទាំងអស់គឺខ្ញុំប្រើ4 sense តើ 4 senses ណា 4 senses អញ្ចឹងសរុបមកវិញខ្ញុំគ្រាន់តែចង់ឲ្យបងអូនចេះអំពី descriptive paragraph ថានៅពេលដែលគេឲ្យប្រធានបទរបស់បងអូនមួយមិនចាំបាច់បងអូនប្រើលេខឡើងទេមានន័យថាមិនចាំបាច់ទៅលេខឡើងឃើញពាក្យ tasty ឃើញពាក្យ smell ឬឃើញពាក្យtest ឬឃើញពាក្យ see អីទេសូម្បីតែប្រយោគដែលយើងទៅសេហ្នឹងណាបាទនៅពេលដែលបងអូនមានការសម័យដោយករណីនេះ grandma told me that the intricate decoration were painted by skilled craftsmen from her village ហ្នឹងកន្លែងហ្នឹងគឺប្រកបទៅដោយវិញ្ញាណមួយបើបងអូនគ្រាន់តែប្រាប់និយាយប៉ុន្តែបើសិនទៅជាបងអូនអត់ស្ដាប់ឮសួរតែយល់អត់កន្លែងហ្នឹងយល់អត្ថន័យដែលនិយាយរបស់គាត់និយាយប្រាប់អត់ទេតើណាអត់ទេណាចឹងនេះគឺជាឧទាហរណ៍មួយនៃ descriptive paragraph តោះមានជាសំណួរអីទេមានជាសំណួរអីទេសូមលើកឡើងអូទេចា Yes ចឹងមកណូទេខ្ញុំតទៅមុខទៀតណាបាទ homework យើងអានេះដាក់ homework ហើយណាតាក់ទងជាមួយនឹង descriptive paragraph អញ្ចឹង homework នេះគឺបងអូនទៅសេរើសប្រធានបទដោយខ្លួនឯងមាន free topic ណាយើងរៀន writing យើងត្រូវអនុវត្ត writing ឲ្យបានច្រើនណាព្រោះគោលបំណងរបស់ខ្ញុំគឺខ្ញុំចង់ឲ្យបងអូនចេះសរសេរហើយខ្ញុំប្រាប់ទៀតកុំព្យាយាមទៅ search មើលនៅក្នុង Google ឬក៏ internet ឬក៏សួរនរណាម្នាក់បងអូនត្រូវរៀនគិតខ្លួនឯងខុសត្រូវឲ្យអត់បញ្ហាព្រោះយើងរៀនណាយើងរៀនអញ្ចឹង homework របស់យើងនេះគឺខ្ញុំឲ្យយើងទៅសេ paragraph ដដែលប៉ុន្តែបែបជាលក្ខណៈ descriptive paragraph ដោយបងអូនប្រើទៅលើវិញ្ញាណទាំង5ហ្នឹងមិនចាំបាច់តលយកវិញ្ញាណទាំង5ហ្នឹងយកទៅប្រើទេបងអូនអាចប្រើ2ក៏បានចាប់ពី2ឡើងទៅអត់អាច1ទេណាបាទអាច3ក៏បានអាច4ក៏បានឬក៏ប្រើទាំង5ក៏បានដែរណា free topic អូនជួយរើសប្រធានបទមួយមកហើយបងអូនទៅសេដូចខ្ញុំលើកឧទាហរណ៍មិញហ្នឹងហើយឧទាហរណ៍នេះខ្ញុំនឹងshort screen ណា short screen ឲ្យបងអូនយកទៅមើលជាឧទាហរណ៍ហ្នឹងទៅណាបាទហ្នឹងហើយជាគំរូអញ្ចឹងយល់ទេអានេះ homework ណាបាទ homework ខ្ញុំនឹងផ្ញើជូនណាបន្ទាប់ពីចប់ទៅណាបាទតោះចូលទី2 comparison paragraph So according to your opinion or your understanding related to the word compare so what is the definition or the meaning of comparison paragraph តើស្អីទៅជា comparison paragraph អូនណាដឹងទេ Hello បើយើងនិយាយទៅដល់ compare តើយើងមានរបស់ហ្នឹងចាប់ពី2ឡើងទៅមែនអត់មែនឬក៏អត់ Yes sure មែនឆើ Okay ឧបមាថាពិសិដ្ឋ is more handsome than សុធិរាជឃើញទេអញ្ចឹងខ្ញុំចង់ compare ពិសិដ្ឋហើយនឹងសុធិរាជឃើញទេអញ្ចឹងខ្ញុំ compare មនុស្ស2នាក់ពិសិដ្ឋមនុស្សក៏មនុស្សសុធិរាជក៏ជាមនុស្សមួយទៀត The cat is smaller than the elephant ឃើញទេអញ្ចឹងខ្ញុំ compare សត្វ2ជាសត្វ2អាណដូចគ្នាជើង4ដូចគ្នាអញ្ចឹងសត្វឆ្មាគឺតូចជាងសត្វដំរីឃើញទេអញ្ចឹងកាលណាយើងនិយាយទៅដល់ comparison paragraph គេឲ្យឈ្មោះថាជាប្រភេទកថាខណ្ឌបែបប្រៀបធៀបតើណាអញ្ចឹងស្អីទៅជា comparison paragraph បែបជាលក្ខណៈប្រៀបធៀបអញ្ចឹងបងអូនមើលនិយមន័យរបស់វានៅ slide បន្ទាប់នេះបាទនេះគឺជានិយមន័យរបស់វាណានេះជានិយមន័យរបស់វាអញ្ចឹង a comparison paragraph
show the similarity បាទ show the real similarity សូមកែបន្តិច But a comparison paragraph shows the similarity or an end difference between two people, things, or ideas. អញ្ចឹងយើងប្រើ comparison paragraph ហ្នឹងគឺគ្រាន់តែចង់បង្ហាញនៅភាពស្រដៀងគ្នាមិនអាចដូចគ្នាទាំងស្រុងនោះទេស្រដៀងគ្នាឬក៏ខុសគ្នារវាងអីមនុស្សពីរនាក់ វត្ថុពីរឬក៏គំនិតពីរហ្នឹងគឺជានិយមន័យរបស់ comparison paragraph បាទណាបាទ A comparison paragraph has some features អញ្ចឹងយើងប្រើ comparison paragraph ហ្នឹងគឺមានលក្ខណៈមួយចំនួនដូចខាងក្រោម ទីមួយលក្ខណៈរបស់វាគឺ two subjects គឺបងអូនត្រូវតែមានប្រធានចំនួន 2 មិនមែនថាដូចខ្ញុំឧទាហរណ៍មិនអញ្ចឹងណាមិនមែនន័យថាតើតែមាន case មួយនៅខាងមុខដើរតួជាប្រធានរបស់កិរិយាសព្ទមួយមិនមែនអញ្ចឹងទេតើតែបងអូនមានរបស់នឹង 2 បើវត្ថុគឺវត្ថុ 2 មនុស្ស 2 គំនិត 2 ត្រូវប្រៀបធៀបគ្នាអាមួយដើរតួជា subject អាមួយដើរតួជា object គឺចង់សំដៅលើអញ្ចឹងណាអញ្ចឹង two subject នេះគឺសំដៅលើបងអូនត្រូវមានប្រធានឬក៏ត្រូវមានស្ថានភាពឬក៏សកម្មភាពចំនួន 2 ណានៅលើហ្នឹងទី 2 compare similarity or contrasted differences គឺបងអូនធ្វើការប្រៀបធៀបនៅភាពស្រដៀងគ្នាឬក៏ភាពផ្ទុយគ្នាឬក៏ខុសគ្នាណាបាទអញ្ចឹងវាអាចដូចគ្នាទាំងស្រុងនោះទេណាវាអាចដូចគ្នាទាំងស្រុងនោះទេទី 3 similarity or differences that are not so obvious ណាអញ្ចឹងមានន័យថាអ្វីដែលបងអូនប្រៀបធៀបហ្នឹងមានលក្ខណៈខុសគ្នាក៏ដោយឬក៏មានលក្ខណៈស្រដៀងគ្នាក៏ដោយអញ្ចឹងអាទាំងអស់ហ្នឹងគឺវាអត់មានភាពមួយ specific ទេមានន័យថារបស់ 2 មនុស្ស 2 នាក់វត្ថុ 2 នាក់ឬគំនិត 2 នាក់ដែលបងអូនប្រៀបធៀបទៅវាឃើញភាពស្រដៀងគ្នាវាឃើញភាពខុសគ្នាអញ្ចឹងអាស្រដៀងគ្នាអាខុសគ្នាហ្នឹងគឺ that are not so obvious គឺវាអត់មានភាពច្បាស់លាស់នោះទេណាបាទវាអត់មានភាពច្បាស់លាស់មានន័យថាអត់ដូចគ្នាទាំងស្រុងណាចាំមានអញ្ចឹងណាហ្នឹងហើយចំណុចទី 4 point by point method or block method យើងអាចធ្វើការប្រៀបធៀបគ្នាពីមួយចំណុចទៅមួយចំណុចក៏បានវិធីសាស្ត្រពីមួយចំណុចទៅមួយចំណុចក៏បានឬក៏យើងចង់ប្រៀបធៀបគ្នាជាលក្ខណៈ block method ក៏បានដែរណា block method ក៏បានដែរ block method ហ្នឹងគឺចង់និយាយថាបងអូនធ្វើការប្រៀបធៀបគ្នាយកមកដុំយកមកប្រៀបធៀបគ្នាតែម្ដងឧបមាថាពិសិដ្ឋគាត់មានអីខ្លះចំណុចខ្លាំងរបស់គាត់បាទគាត់រៀងសង្ហាអញ្ចឹងទៅឧទាហរណ៍បាទមៀតធំហើយគាត់រៀនពូកែអញ្ចឹងទៅអញ្ចឹងយក3ចំណុចយកទៅប្រៀបធៀបជាមួយនឹងបុគ្គលម្នាក់ទៀតយើងមិនចាំបាច់យកមួយចំណុចយកប្រៀបធៀបគ្នាយើងយក block គាត់3ហ្នឹងយកទៅប្រៀបធៀបគ្នាជា block method តែម្ដងណាបាទអញ្ចឹងតើណាតើឬក៏អត់teacher សូមចំណុចទី2ម្ដងទៀតមក teacher អូខេយើងបាននិយាយគ្នាថាកាលណាយើងប្រៀបធៀបមនុស្ស 2 នាក់វត្ថុ 2 ឬក៏គំនិត 2 គឺវាអត់អាចមានភាពដូចគ្នា 100% នោះទេគឺបានត្រឹមតែភាពស្រដៀងនិងភាពខុសគ្នាហើយអាភាពស្រដៀងហើយនឹងអាភាពខុសគ្នាហ្នឹងគឺវាអត់មានលក្ខណៈ obvious នោះទេមានន័យថាអត់មានលក្ខណៈច្បាស់លាស់នោះទេតើណាផុសគ្រាន់តែមកធ្វើស្តៀងណាស់ដូចខ្ញុំប្រៀបធៀបពិសេសហើយនឹងសុធិរាជចឹងសួរថាឲ្យច្បាស់លាស់កន្លែងណាមួយវាអត់មានច្បាស់លាស់ឧមាខ្ញុំប្រៀបធៀបកម្ពស់របស់គាត់
សួរថាមានយកម៉ែត្រវ៉ាអត់យើងគ្រាន់តែឃើញគាត់មើលទៅស្តៀងគ្នាមើលទៅកំពុងមើលទៅប្រហាក់ប្រហែលគ្នាប៉ុន្តែឲ្យយកម៉ែត្រយកទៅវ៉ាមានអត់មានយកអីយកទៅវ៉ាអត់ផងណាតោះណាហើយដូចខ្ញុំប្រៀបធៀបមួយទៀតទេបាទ Yes, John. បាទរបស់ខ្ញុំប្រៀបធៀបថាសត្វឆ្មាសត្វឆ្កែចាឧទាហរណ៍អញ្ចឹង the dog is bigger than the cat ខ្ញុំគាត់ជាលក្ខណៈប្រៀបធៀបដោយមាត់ខ្ញុំទៅទេដោយអត់មានយកឧបករណ៍អីទៅបោះប៉ុណ្ណាឃើញអត់មានយកឧបករណ៍អីទៅបោះប៉ុណ្ណាថារវាងសត្វឆ្កែហើយនិងសត្វឆ្មាថាតើចំណុចណាដែលគាត់ស្តៀងគ្នាចំណុចណាដែលខុសគ្នាខ្ញុំអត់មានយកឧបករណ៍ទៅបោះទេអញ្ចឹងកាលណាអត់មានយកឧបករណ៍ទៅបោះឬក៏អត់យកអីទៅបោះអត់មានភាពជាក់ស្ដែងហ្នឹងអាហ្នឹងហើយគេឲ្យឈ្មោះថា that is not obvious គឺអត់មានភាពច្បាស់លាស់ទេព្រោះនេះយើងគ្រាន់តែជាការសន្មតគ្រាន់ជាការសន្និដ្ឋានគ្រាន់តែជាអត្ថាថាណាបានទេម្ចាស់សំណួរ Yes, sir, yes, John. តោះមានអីទៀត ទីខ្ញុំសូមសួរកន្លែងទីកន្លែង block method អូខេ កន្លែង block method ហ្នឹងគឺយើងត្រូវនិយាយម្ដងមួយនៅក្នុង paragraph ផ្សេងគ្នាមែនទេចា៎ កាលណាយើងនិយាយពីចំណុចមួយទៅចំណុចមួយក្នុង paragraph ផ្សេងគ្នាអាហ្នឹងវាអាចចូលលក្ខណៈ point by point method ដែរពាក្យថា block method យើងយកចំណុចច្រើនតោះនេះកាលណាយើងលើកឧទាហរណ៍មួយវាចូលលក្ខណៈហ្នឹងកាលណាយើងយកចំណុចច្រើនយកមកសរសេរនៅក្នុង paragraph តែមួយយើងអត់បំបែក paragraph វាទេអាហ្នឹងគេឲ្យឈ្មោះថា block method លោកខ្ញុំលើកឧទាហរណ៍មួយថាខ្ញុំចង់ប្រៀបធៀបសត្វគោហើយនិងសត្វក្របីណាអញ្ចឹងខ្ញុំចង់ប្រៀបធៀបថាគោវាមានសម្បុរទី1ខ្ញុំ focus ទៅលើ color របស់វាពណ៌របស់វាទី2ខ្ញុំ focus ទៅលើស្នែងរបស់វា horn ណាទី3ខ្ញុំ focus ទៅលើកម្ពស់របស់វាឃើញទេ3ចំណុចហ្នឹងអញ្ចឹងខ្ញុំអត់យកតាក់ទងជាមួយនឹងពណ៌អត់មាននិយាយមក paragraph ហើយទៅ paragraph មួយទៀតទេគឺខ្ញុំនិយាយក្នុង paragraph មួយប៉ុន្តែ paragraph មួយខ្ញុំត្រូវនិយាយ3ចំណុចហ្នឹងខ្ញុំអត់បែក paragraph ទេតើណាទេពិសេសអនចាចឹងមានន័យថាអាហ្នឹងថា block method ណាបាទតោះមានអីទៀតអរេចាបងនេះតោះណាបាទប៉ុន្តែបើសិនជាបងអូន say point by point method មានន័យថាបងអូនត្រូវនិយាយ paragraph មួយបងអូននិយាយតែ color មួយបានហើយ paragraph មួយទៀតបងអូននិយាយអំពីតែស្នែងរបស់វាបានហើយ paragraph មួយទៀតបងអូននិយាយអំពីមាឌរបស់វាបានហើយប៉ុន្តែសម្រាប់ block method មានន័យថាបងអូន3ចំណុចបងអូនទៅសេតែនៅក្នុង paragraph តែមួយទេយល់អត់យល់ចាអូខេតោះមានអីទៀតមានអីទៀតទេមានអីទៀតទេបាទបើអីទៀតទេខ្ញុំបន្តទៀតណាបាទ Okay, so a comparison paragraph may show the following បាទអញ្ចឹងកាលណាយើងនិយាយអំពី comparison paragraph វានឹងបង្ហាញយើងបាទបើមានភាពស្តៀងទៅលើអីទៅលើវាអាចវត្ថុ2មនុស្ស2ឬគំនិត2ណាហើយបើខុសគ្នាទៅលើអីគឺទៅលើវត្ថុទាំងពីរហ្នឹងឬក៏មនុស្សទាំងពីរនាក់ហ្នឹងឬក៏គំនិតទាំងពីរហ្នឹងហើយបើប្រៀបធៀបថាតើចំណុចខ្លាំងហើយនិងចំណុចខ្សោយរបស់វាទៅលើអីទៅលើអ្វីមួយណាវត្ថុមួយហ្នឹងឬក៏មនុស្សពីរនាក់ហ្នឹងឬក៏គំនិតទាំងពីរហ្នឹងតើវាមានចំណុចខ្លាំងហើយនិងចំណុចខ្សោយអីខ្លះអញ្ចឹងយើងប្រៀបធៀបទៅលើរបស់ពីរហ្នឹងទេដល់ពេលលក្ខណៈដូចគ្នាក៏នឹងដែរបាទវាមានគុណសម្បត្តិនិងគុណវិបត្តិណាទៅលើអ្វីមួយហ្នឹងបាទវាអាចគុណសម្បត្តិទៅលើមនុស្សអាចគុណវិបត្តិទៅលើមនុស្សហ្នឹងអាចគុណសម្បត្តិទៅលើវត្ថុឬក៏របស់អ្វីមួយហ្នឹងអញ្ចឹងអាហ្នឹងគ្រាន់តែជាលក្ខណៈបន្ថែមនៃ comparison paragraph ទេតោះណាបាទ continue អានេះវាជា comparison paragraph ប៉ុន្តែខ្ញុំប្រើវិធីសាស្ត្រនេះគឺខ្ញុំប្រើវាតែមក paragraph អញ្ចឹងខ្ញុំប្រើវិធីសាស្ត្រនេះគេហៅវិធីសាស្ត្របែបជាលក្ខណៈ block method
តើណាបាទឥឡូវដោយសារយើងអូខេដល់ម៉ោងដែរហើយអញ្ចឹងខ្ញុំគិតថាសប្តាហ៍ក្រោយខ្ញុំនឹងបន្តចូលចំណុចទី3ណាបាទចំណុចទី3ដែលយើងអំពី course ហើយនឹង fix paragraph ប៉ុន្តែមុននឹងយើងបញ្ចប់យើងត្រូវមើលទៅលើអានេះសិនណាបាទខ្ញុំអាចដាក់ជា homework ឲ្យបងប្អូនចំនួន2ទី1ខ្ញុំឲ្យបងប្អូនស្វែងរកណាស្វែងរកអានអត្ថបទនឹងមកត្រួសហ្នឹងទៅហើយខ្ញុំឲ្យបងប្អូនស្វែងរកថាតើខ្ញុំប្រើ block method ខ្ញុំប្រើប្រៀបធៀបទៅលើអីខ្លះអញ្ចឹងបងប្អូនគ្រាន់តែ highlight នៅលើវាហ្នឹងមកបាទ highlight ថាមកថាប្រយោគនេះបាទប្រយោគមួយហ្នឹងអាហ្នឹងវាចង់ប្រៀបធៀបទៅលើអីគេមកថាចង់ប្រៀបធៀបទៅលើគំនិតរបស់អ្នកនិពន្ធនឹងឧទាហរណ៍ណាប្រយោគនេះខ្ញុំចង់ប្រៀបធៀបទៅលើចំណេះដឹងរបស់អ្នកនិពន្ធនឹងចាស់ឧទាហរណ៍អញ្ចឹងបងប្អូនគាត់ highlight តិចហ្នឹងមកណានៅក្នុង paragraph ហ្នឹងណាបាទតោះណាអញ្ចឹងខ្ញុំទុកជា homework ណាបាទ homework ទី1នោះគឺ homework បែបជាលក្ខណៈបងអូនទៅសេជា descriptive paragraph ហើយ homework នេះគាត់ឲ្យខ្ញុំឲ្យ highlight បងអូនអាន paragraph នោះទៅហើយ highlight រកចំណុចណាដែលខ្ញុំប្រៀបធៀបតែប៉ុណ្្នឹងទេតើបានទេហើយ highlight ទៅវាមកណាបាទតើអត់ប៉ុណ្្នឹងតើចាខ្ញុំចង់សួរថា writing មួយហ្នឹងវាជា block method មែនបាទវាជា block method ប៉ុន្តែមិនក៏វាអត់ divide paragraph ទេចាខ្ញុំអត់ divide វាជា block កាលណា divide paragraph វាចូលលក្ខណៈអីគេខ្ញុំចង់មាននេះ by a point by point method ប៉ុន្តែខ្ញុំសេតែក្នុង paragraph តែមួយហ្នឹងវាសិច្រើនតែក្នុងហ្នឹងប្រធានបទ2ចាំមានថាយើងត្រូវទៅសេ writer ឲ្យចប់សិនហើយចូលមកទៅសេ ballerinas មួយទៀត ballerina មួយទៀត yes បើសិនករណី writer ហើយនឹង ballerinas ជាលក្ខណៈខ្ញុំរបស់2មែនទេរបស់2ផ្សេងគ្នាមែនទេប៉ុន្តែខ្ញុំអត់បែងចែកទេខ្ញុំបែងចែក paragraph មួយខ្ញុំសេត្រូវ writer អីចឹងមកមានចុច1 2ចឹងមកហើយ paragraph មួយទៀតគឺ ballerina គឺអត់ចឹងទេខ្ញុំអត់សេញែក paragraph មានន័យថាទាំងពីរហ្នឹងទាំង writer និង ballerinas ហ្នឹងគឺខ្ញុំសេតែនៅក្នុង paragraph មួយទេប៉ុន្តែជួនកាលខ្ញុំអាចញែកប្រយោគប៉ុន្តែស្ថិតនៅក្នុង paragraph មួយទេអញ្ចឹងខ្ញុំត្រូវវិធីសាស្ត្រមួយគឺ block method តើអត់តែឆ្លើយទៅចឹងទៅយើងច្រឡំច្រើនទៅអត់ ច្រឡំទេ block method មានន័យថាបងអូនត្រូវស្គាល់ពាក្យ block មានតែផ្ដុំមានតែប្រមូលផ្ដុំអញ្ចឹងមានន័យថាអ្វីដែលបងអូនប្រៀបធៀបគឺប្រៀបធៀបតែផ្ដុំនៅតែមួយចំណុចទេមក paragraph យើងអត់ញែក paragraph ទេតើអត់ឡូវយើងមើលអញ្ចឹងមានន័យថាតើលើកជាសំណួរមកអញ្ចឹងមានន័យថានៅក្នុងការយើងលើកពី writer មុនយើងទៅសេ writer ខាងលើឲ្យចប់នៃរបស់គាត់សិនចាំយើងចុះមកក្រោមទៀតទៅសេ ballerinas តាមក្រោយអញ្ចឹងក៏បានយើងចង់និយាយអញ្ចឹងក៏បានដែរប៉ុន្តែករណីនេះគឺខ្ញុំប្រើជាលក្ខណៈ block method block method មានន័យថាយើងអាចទៅសេ writer ឲ្យចប់មួយសិនក៏បានហើយចាំយើងទៅសេ ballerina នៅប្រយោគខាងក្រោយមួយទៀតក៏បានដែរប៉ុន្តែសួរថាវាស្ថិតនៅក្នុងប្រភេទអីគេនៅក្នុង paragraph តែមួយឬក៏ញែក paragraph នៅក្នុង paragraph តែមួយខ្ញុំមានញែកណាឃើញទេក្នុង paragraph តែមួយតែមូលឃើញគាត់ខ្ញុំញែកប្រយោគណាតើអត់ពិសេសយ៉ាថាអញ្ចឹងមានន័យថាខាងលើហ្នឹង teacher អាចទៅនិយាយពី writer ឲ្យចប់សិនទៅដល់ពេលដល់ប្រយោគណាមួយ teacher តមក ballerinas តាមក្រោយទៅបាទឥឡូវយើងអានសិនណាគាត់តែចង់ចេះទេខ្ញុំចង់ឲ្យ highlight ថាតើខ្ញុំចង់ប្រៀបធៀបទៅលើអីខ្លះ writer ហើយនិង ballerinas ហ្នឹងខ្ញុំប្រៀបធៀបទៅលើអីខ្លះតែប៉ុណ្ណឹងទៅបានហើយចាំជួបខ្ញុំខ្ញុំនឹងបញ្យល់បន្ថែមទៀតឲ្យកាន់តែច្បាស់បន្ថែមទៀតតើណាឥឡូវគាត់ highlight ខុសត្រូវអត់បញ្ហាទេណាព្រោះយើងរៀនណាបាទតើមានអីទៀតមានអីទៀតទេ Teacher ពេលយើងhighlight ហើយយើងអាចទៅសេteacher អាចទៅសេនៃប្រៀបធៀបអីនឹងអីចឹងយើងទៅសេនៅណាទៅ teacher បាច់ទេយើងគ្រាន់តែ highlight មក highlight ដឹងខ្លួនឯងមកណា highlight ថាមកចែ teacher បាទចែប្រាប់ថា highlight ពណ៌គ្នាមកថាអូមកថានេះ writer ប្រយោគប៉ុណ្ណឹងលោកគ្រូគាត់ប្រៀបធៀបនេះគឺគាត់ចង់ប្រៀបធៀបទៅលើគំនិតរបស់អ្នកនិពន្ធយើង highlight ពណ៌ក្រហមនឹងមកផ្លាប់អញ្ចឹងមក
ហើយយើងអានប្រយោគទៀតទៅអូអានេះគាត់ចង់ប្រៀបធៀបទៅលើចំណេះដឹងរបស់អ្នកនិពន្ធហើយនឹងបលរេណាសហ្នឹងអញ្ចឹងយើង highlight ប៉ុណ្ណឹងមកយើងដាក់ពណ៌ផ្សេងគ្នាចង់បានតែប៉ុណ្ណឹងទេបាទពណ៌លឿងឬក៏ពណ៌អីផ្សេងណាយើងធ្វើឲ្យមើលអត់ឃើញណាបាទពណ៌នេះមកអញ្ចឹងមកតើនេះថាប៉ុណ្ណឹងទេអញ្ចឹងបានអញ្ចឹងយើងត្រូវចំណាំពណ៌គ្នាតើនេះចំណាំពណ៌គ្នាគាត់ចង់ highlight តែអញ្ចឹងទេណាតើអត់ Hello Yes teacher Okay តើមានជាសំណួរអីទៀតទេមានជាសំណួរអីទៀតទេ No teacher អត់ទេណាបាទ ពេលឲ្យផ្ញើពេលធ្វើឲ្យពេលធ្វើជួយចឹងផ្ញើតាម Telegram តខ្លួននេះចា បាទផ្ញើតាម Telegram ផ្ទាល់ខ្លួនមកប៉ុន្តែសម្រាប់ highlight នេះមិនបាច់ទេ highlight យើងផ្ញើចូលក្នុង group មកណាបាទចូលក្នុង group របស់យើងប៉ុន្តែសម្រាប់ homework descriptive paragraph នេះបាទ homework នេះគឺយើងត្រូវផ្ញើឲ្យខ្ញុំជាលក្ខណៈ individual ដូចធម្មតាដូចរាល់ដងតោះណាតែប៉ុណ្ណឹងមកណាបាទប៉ុន្តែសម្រាប់អានេះ comparison paragraph ដែលខ្ញុំឲ្យ highlight នេះគឺបងអូនផ្ញើចូលក្នុង group មកអត់អីទេណាបាទផ្ញើចូលក្នុង group មកហើយបងអូនត្រូវដឹងខ្លួនឯងណាថាពណ៌ក្រហមហ្នឹងវាតំណាងអីគេណាពណ៌ខៀវតំណាងអីគេតែប៉ុណ្ណឹងមកបានដែរតោះណាហើយសប្តាហ៍ក្រោយចាំជួបខ្ញុំនឹងបញ្យល់ឲ្យច្បាស់បន្ថែមទៀតតើតើជាមួយចំណុចណាតើអត់តើឆង តើមានអីទៀតទេមានអីទៀតហើយ homework របស់យើងខ្ញុំសូមបញ្ជាក់បន្តិចទៀតណាខ្ញុំបញ្ជាក់ដដែល homework នៅតែមានកងជាកំហុសខ្ញុំយកថាជា file word ទេខ្ញុំអត់យកជា file អីក្រៅពី file word ទេអ្នកខ្លះផ្ញើរូបភាពមកឲ្យខ្ញុំណាអ្នកខ្លះផ្ញើជា file PDF មកឲ្យខ្ញុំអ្នកខ្លះផ្ញើជា word ហើយគ្រាន់តែដាក់ឈ្មោះខ្លួនឯងហ្នឹងក៏អត់ចេះដាក់ទៀតណាម្ដងនេះខ្ញុំចង់បានចែកណា